កម្មវិធីនេះសហការឧបត្ថម្ភដោយឱសថគីណាលមួយសម្រាប់ការឈឺចុកចាប់មួយគីណាលអ៊ីបុយសម្រាប់ព្យាបាលឈឺចុកចាប់និងហើមខ្លាំងដូចជាហើមធ្មេញក្រិចចង្កេះនិងក្រិចកជំរាបសួរលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅពេលនេះម៉ោង 7 យប់កម្មវិធីព័ត៌មានដោយរិទ្ធមូនីកាគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិព្រមព្រៀងបញ្ជូនតំណាងជួបចរចាតែមិនទាន់កំណត់ពេលចំណាត់ថ្នាក់សេរីភាពសារព័ត៌មានកម្ពុជាធ្លាក់ចុះមួយខ្ទង់យុទ្ធនាការប្រយុទ្ធប្រឆាំងជំងឺអេដអប់រំនិងចែកចាយស្រោមអនាម័យ100,000នឹងធ្វើឡើងនៅថ្ងៃទី14កុម្ភៈអាមេរិកសម្ដែងការសោកស្ដាយចំពោះការដោះលែងពួកឧទាមតាលីបង់សង្ស័យចំនួន65នាក់សភាអាមេរិកបានយល់ព្រមដំឡើងកម្រិតអតិបរមានៃបំណុលសាធារណៈដល់ឆ្នាំ2015 RFIគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានព្រមព្រៀងបញ្ជូនឲ្យតំណាងជួបចរចាគ្នាដើម្បីនិយាយពីការរៀបចំយន្តការនៃការធ្វើកំណែទម្រង់ការបោះឆ្នោតប៉ុន្តែរហូតមកដល់រសៀលថ្ងៃទី13កុម្ភៈគណៈបកជាប់ឆ្នោតទាំងពីរមិនទាន់កំណត់ថ្ងៃពិតប្រាកដដើម្បីវិលចូលរួមតុចរចាឡើងវិញនៅឡើយទេយ៉ាងណាក៏ដោយលោកសំរងស៊ីបានបញ្ជាក់ថាកិច្ចចរចាកែទម្រង់ការបោះឆ្នោតគឺមិនតាក់ទងនឹងការចូលឬមិនចូលប្រជុំរដ្ឋសភារបស់គណៈបកសង្គ្រោះជាតិនោះទេលីមេងហួររាយការណ៍ពីស្ដាគណៈបកប្រជាជនកម្ពុជាបានចេញសេចក្តីថ្លែងការណ៍ចុះថ្ងៃ13កុម្ភៈដើម្បីឆ្លើយតបទៅនឹងគណៈបកសង្គ្រោះជាតិជុំវិញការបង្កើតគណៈកម្មការរបស់រដ្ឋាភិបាលដើម្បីសិក្សាស្រាវជ្រាវកំណែទម្រង់ការបោះឆ្នោតកំណែទម្រង់ការបោះឆ្នោតត្រូវបានគណៈបកប្រជាជនកម្ពុជាចាត់ទុកថាជាកិច្ចដំណើរការដែលធ្លាប់បានអនុវត្តជាបន្តបន្ទាប់កន្លងទៅនិងជាកំណែទម្រង់ដ៏ស្មុគស្មាញដែលទាមទារពេលវេលាដោយមិនអាចអូសបន្លាយពេលវេលាតទៅទៀតបានឡើយគណៈបកប្រជាជនកម្ពុជាបានបញ្ជាក់ថាការបង្កើតគណៈកម្មការរបស់រដ្ឋាភិបាលដែលកើតចេញពីគណៈបកប្រជាជនកម្ពុជាដើម្បីសិក្សាស្រាវជ្រាវអំពីជំរឿននានាក្នុងដំណើរការកំណែទម្រង់ការបោះឆ្នោតគឺជាការបង្ហាញនៅឆន្ទៈដ៏ពិតប្រាកដរបស់ខ្លួនក្នុងការបន្តកិច្ចដំណើរការកំណែទម្រង់ដ៏មានសារៈសំខាន់នេះក្នុងន័យនេះគណៈបកប្រជាជនកម្ពុជាបានប្រកាសស្វាគមន៍និងស្នើសុំគណៈបកសង្គ្រោះជាតិចាត់តំណាងរបស់ខ្លួនជួបចរចាជាមួយតំណាងគណៈបកប្រជាជនកម្ពុជាដើម្បីរៀបចំយន្តការមួយសម្រាប់កិច្ចដំណើរការកំណែទម្រង់ការបោះឆ្នោតនាពេលខាងមុខតាមស្មារតីនៃកិច្ចប្រជុំកំពូលរវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី16ខែកញ្ញាឆ្នាំ2013នៅរសៀលថ្ងៃ13កុម្ភៈលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិឲ្យដឹងថាគណៈបកប្រឆាំងនឹងចាត់តំណាងដើម្បីឲ្យមានការចរចាគ្នាពិតប្រាកដដើម្បីរៀបចំការបោះឆ្នោតលើកក្រោយឲ្យបានត្រឹមត្រូវលោកសំរងស៊ីបញ្ជាក់ថាគណៈបកសង្គ្រោះជាតិចង់ឲ្យការងារនេះឈានទៅមុខឲ្យបានឆាប់និងកំពុងគិតគូរហើយនឹងសម្រេចក្នុងពេលឆាប់នេះតែយ៉ាងណាក៏ដោយលោកសំរងស៊ីបញ្ជាក់ថាគណៈបកសង្គ្រោះជាតិនៅតែរក្សាជំហរឲ្យមានការចូលរួមដោយទូលំទូលាយក្នុងសមាជិកក្រុមការងារកែតម្រង់ការបោះឆ្នោតដែលមានអ្នកជំនាញនិងសង្គមស៊ីវិលខាងបោះឆ្នោតចូលរួមជាដើមជាមួយគ្នានោះលោកសំរងស៊ីក៏បានបញ្ជាក់ថាការចូលប្រជុំរដ្ឋសភានិងការកែតម្រង់ការបោះឆ្នោតគឺជារឿងដាច់ដោយឡែកពីគ្នាហើយជំនួបកំពូលកាលពីថ្ងៃ16កញ្ញាគឺនិយាយតែពីការកែតម្រង់ការបោះឆ្នោតប៉ុណ្ណោះអំពីរបៀបវិរៈនិងជំហរដែលគណៈបកសង្គ្រោះជាតិចង់ឲ្យមានការចូលរួមទូលំទូលាយក្នុងកំណែទម្រង់ការបោះឆ្នោតត្រូវបានតំណាងជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាលោកព្រំសុខាគូបញ្ជាក់ថាជំហានដំបូងគឺជួបគ្នាសិនដើម្បីនិយាយពីយន្តការបង្កើតគណៈកម្មការកែតម្រង់ការបោះឆ្នោតតាមលោកព្រំសុខាគ្មានដំណោះស្រាយណាដែលល្អប្រសើរដើម្បីដោះស្រាយបញ្ហានយោបាយក្រៅពីការចរចានោះទេសម្រាប់លោកហងពុធានាយកប្រតិបត្តិអង្គការឃ្លាំមើលការបោះឆ្នោត NICFIC កំណែទម្រង់ការបោះឆ្នោតមួយដើម្បីឲ្យមានប្រសិទ្ធភាពល្អប្រសើរត្រូវទាមទារឲ្យអ្នកពាក់ព័ន្ធចូលរួមលោកហងពុធាបន្តថាសញ្ញាណដែលគណៈបកប្រជាជនកម្ពុជាបើកទ្វារឲ្យគណៈបកសង្គ្រោះជាតិជួបចរចាក្នុងកំណែទម្រង់ការបោះឆ្នោតគឺជាជំហានល្អមួយក៏ប៉ុន្តែនៅមានរឿងជាច្រើនទៀតដែលគូភាគីទាំងសងខាងត្រូវធ្វើការជាមួយគ្នាប្រកបដោយស្មារតីភាព
ឧត្តមសេនីយ៍ឯកចំនួន29រូបនៃកងយុទ្ធពលខេមរភូមិន្ទត្រូវបានបំពាក់ឋានន្តរស័ក្តិជានាយឧត្តមសេនីយ៍ជាផ្លូវការហើយនៅព្រឹកថ្ងៃទី13កុម្ភៈនេះនៅក្រសួងការពារជាតិនាយទាហានជាន់ខ្ពស់នៃកងយុទ្ធពលខេមរភូមិន្ទចំនួន29នាក់ដែលទទួលបានការដំឡើងជានាយឧត្តមសេនីយ៍នោះរួមមានមកពីឋានៈជារដ្ឋលេខាធិការអនុរដ្ឋលេខាធិការក្រសួងការពារជាតិអគ្គមេបញ្ជាការរងមេបញ្ជាការកងទ័ពជើងទឹកមេបញ្ជាការកងទ័ពជើងអាកាសអគ្គលេខាធិការអគ្គនាយកនិងអគ្គនាយករងហើយលោកឧបនាយករដ្ឋមន្ត្រីទាបាញ់រដ្ឋមន្ត្រីក្រសួងការពារជាតិគឺជាអ្នកបំពាក់ឋានន្តរស័ក្តិនៅថ្ងៃនេះអគារសភ័ណ្ឌសលសាស្ត្រនៃមន្ទីរពេទ្យព្រះកេតុមាលាសហការជាមួយអង្គការ Operation Rainbow Canada ប្រទេសកាណាដានឹងរៀបចំកម្មវិធីវះកាត់មនុស្សធម៌ដោយឥតគិតថ្លៃលើកុមារនិងមនុស្សចាស់ឆែបមាត់ឆែបក្រអូបមាត់ពីកំណើតឬបានវះកាត់រួចមិនទាន់ស្អាតនិងពិការភាពផ្សេងៗដោយសាររលាកកម្មវិធីនេះចាប់ផ្ដើមពីថ្ងៃទី13កុម្ភៈនេះដល់ថ្ងៃទី22កុម្ភៈនៅមន្ទីរពេទ្យព្រះកេតុមាលាអគារ5ជាន់ឬអគារវះកាត់កែសម្ផស្សជាន់ទី2និងពីថ្ងៃទី17កុម្ភៈដល់ថ្ងៃទី22កុម្ភៈនៅមន្ទីរពេទ្យសម្ដេចហ៊ុនសែនស្រអែមខេត្តព្រះវិហារដែលឡែកអង្គការអ្នកសារព័ត៌មានគ្មានព្រំដែនបានចាត់ចំណាត់ថ្នាក់នៃសេរីភាពសារព័ត៌មានកម្ពុជានៅលេខរៀងទី144ក្នុងចំណោម180ប្រទេសនៅលើពិភពលោកចំណាត់ថ្នាក់នេះបានធ្លាក់ចុះមួយខ្ទង់បើធៀបនឹងឆ្នាំមុនយ៉ាងណាក៏ដោយស្ថានភាពសេរីភាពសារព័ត៌មាននៅកម្ពុជាមានលក្ខណៈល្អប្រសើរជាងប្រទេសមួយចំនួនក្នុងតំបន់អាស៊ានបណ្ដាប្រទេសប្រជាធិបតេយ្យធំៗដូចជាបារាំងនិងសហរដ្ឋអាមេរិកជាដើមក៏មានសេរីភាពសារព័ត៌មានធ្លាក់ចុះដែរប៉ែនបូណារីកាពីស្ដាប្រទេសកម្ពុជាឈរនៅលេខរៀងទី144ក្នុងចំណោម180ប្រទេសនៅលើពិភពលោកនេះបើយោងតាមរបាយការណ៍ដែលទើបតែចេញផ្សាយនៅដើមឆ្នាំ2014នេះដោយអង្គការអ្នកសារព័ត៌មានគ្មានព្រំដែនឬប៉ុកទះសំហ្វ្រុងជែដែលមានមូលដ្ឋាននៅក្នុងទីក្រុងប៉ារីប្រទេសបារាំងចំណាត់ថ្នាក់នេះបានធ្លាក់ចុះមួយខ្ទង់បើប្រៀបធៀបទៅនឹងរបាយការណ៍ឆ្នាំ2013ដែលកម្ពុជាឈរនៅលំដាប់លេខរៀងទី143យ៉ាងណាក៏ដោយកម្ពុជាមានចំណាត់ថ្នាក់ល្អជាងបណ្ដាប្រទេសមួយចំនួនក្នុងតំបន់ដូចជាម៉ាឡេស៊ីហ្វីលីពីនសិង្ហបុរីភូមាវៀតណាមនិងឡាវជាដើមប៉ុន្តែកម្ពុជាស្ថិតនៅក្រោមប្រទេសថៃដែលឈរនៅលេខរៀងទី130ក្នុងរបាយការណ៍ឆ្នាំ2012សេរីភាពសារព័ត៌មានកម្ពុជាមានលក្ខណៈល្អប្រសើរជាងនេះដោយស្ថិតក្នុងចំណាត់ថ្នាក់លេខរៀងទី117របាយការណ៍បានបង្ហាញទៀតថាប្រទេសចំនួន10ចុងក្រោយគេបង្អស់ដែលអង្គការនេះបានចាត់ទុកថាជាប្រទេសដែលរំលោភសិទ្ធិអ្នកកាសែតខ្លាំងជាងគេបំផុតក្នុងលោកក្នុងអំឡុងឆ្នាំ2013កន្លងទៅនោះមានដូចជាប្រទេសវៀតណាមចិនកូរ៉េខាងជើងឡាវស៊ូដង់អ៊ីរ៉ង់សូម៉ាលីស៊ីរីនិងចុងក្រោយគេគឺប្រទេសអេរីត្រេរីឯប្រទេសចំនួន10ដែលមានចំណាត់ថ្នាក់ល្អក្នុងការគោរពសេរីភាពសារព័ត៌មាននាំមុខគេជានិច្ចដោយប្រទេសហ្វាំងឡង់បន្តដោយហូឡង់ន័រវេសលុចសំបួរដាណឺម៉ាកនូវែលសេឡង់និងប្រទេសស៊ុយអែតជាដើមគួរកត់សម្គាល់ទៀតថាបណ្ដាប្រទេសប្រជាធិបតេយ្យធំមួយចំនួនក៏ត្រូវបានអង្គការឬប៉ុកទះសំហ្វ្រុងជែទម្លាក់ចំណាត់ថ្នាក់ខាងសេរីភាពសារព័ត៌មានផងដែរជាក់ស្ដែងសហរដ្ឋអាមេរិកធ្លាក់ពីលេខរៀងទី13ដល់ទៅ43ប្រទេសអង់គ្លេសធ្លាក់ពីលេខរៀងទី30ដល់33ចំណែកឯប្រទេសបារាំងធ្លាក់ពីលេខរៀងទី38ដល់39សេរីភាពសារព័ត៌មានបានធ្លាក់ចុះខ្លាំងនៅក្នុងបណ្ដាប្រទេសដែលមានចំនួនប្រដាប់អាវុធនៅកម្ពុជាចំណាត់ថ្នាក់សេរីភាពសារព័ត៌មានរយៈពេល2ឆ្នាំចុងក្រោយនេះគ្មានអ្វីប្រែប្រួលខ្លាំងទេពលគឺខុសគ្នាតែមួយខ្ទង់តែប៉ុណ្ណោះសហគមន៍បឹងកក់នឹងជួបជុំគ្នានាព្រឹកថ្ងៃទី14កុម្ភៈជាថ្ងៃទិវានៃក្តីស្រឡាញ់ដើម្បីលក់ផ្កានៅខាងមុខសាលារាជធានីភ្នំពេញកញ្ញាសងស្រីលៀបសកម្មជនដីធ្លីបឹងកក់បានបញ្ជាក់ថាការលក់ផ្កានេះគឺជាសារមួយដល់អាជ្ញាធររដ្ឋាភិបាលនិងអាជ្ញាធរសាលារាជធានីភ្នំពេញផ្ដល់សេចក្តីស្រឡាញ់ដល់ប្រជាជនពិសេសអ្នកដែលមានបញ្ហាដីធ្លីមួយវិញទៀតគោលដៅនៃការលក់ផ្ការបស់សហគមន៍បឹងកក់នេះគឺដើម្បីផ្គត់ផ្គង់ដល់គ្រួសារដែលអ្នកភូមិប្រាប់ថាកំពុងខ្វះខាតបាត់បង់ប្រាក់ចំណូលដោយសារតែចំនួនដីធ្លីថ្ងៃទី14កុម្ភៈឆ្នាំ2014ស្អែកនេះដែរយុទ្ធនាការ100សំឡេងធ្វើឡើងក្រោមប្រធានបទសេចក្តីស្រឡាញ់និងយុត្តិធម៌យុទ្ធនាការនេះនឹងរៀបចំឡើងដោយមានការជិះកង់នៅពេលព្រឹកការរាំជាក្រុមនិងការប្រគំតន្ត្រីនៅកោះពេជ្រនាពេលល្ងាចកម្មវិធីទាំងនេះត្រូវបានធ្វើឡើងក្នុងពេលតែមួយនៅទូទាំងពិភពលោកដើម្បីអំពាវនាវឲ្យបញ្ឈប់អំពើហិង្សាលើស្ត្រីនិងកុមារីជាបញ្ហាដែលទូទាំងសកលលោកទាំងមូលកំពុងជួបប្រទះនេះបើតាមលោកម៉ាក់សុខាលេខាធិការដ្ឋានបណ្ដាញបុរសកម្ពុជា
និងជាសកម្មជន190សម្លេងចំណែកអង្គការក្រៅរដ្ឋាភិបាលដែលធ្វើការខាងប្រយុទ្ធប្រឆាំងនឹងជំងឺអេដស៍ដែលមានឈ្មោះថាមូលនិធិថែរក្សាសុខភាពអ្នកជំងឺអេដស៍ AHF និងបើកយុទ្ធនាការផ្សព្វផ្សាយអប់រំការពារការឆ្លងជំងឺអេដស៍និងចែកចាយស្រោមអនាម័យចំនួន100,000ស្រោមនៅទីតាំងចំនួន8ក្នុងរាជធានីភ្នំពេញនាថ្ងៃទី14កុម្ភៈគឺចំថ្ងៃប្រារព្ធទិវានៃក្តីស្រឡាញ់ Valentine Day ថ្ងៃ14កុម្ភៈត្រូវបានអង្គការ AHF ចាត់ទុកជាទិវាស្រោមអនាម័យអន្តរជាតិហើយយុទ្ធនាការអប់រំផ្សព្វផ្សាយកិច្ចការពារជំងឺអេដស៍ការធ្វើតេស្តឈាមរកមេរោគអេដស៍ដោយមិនគិតកម្រៃក៏ត្រូវបានធ្វើឡើងរួមគ្នានៅ32ប្រទេសផងដែរលីមេងហួររាយការណ៍ពីស្ដារនៅថ្ងៃ14កុម្ភៈចំថ្ងៃទិវានៃក្តីស្រឡាញ់អង្គការមូលនិធិថែរក្សាសុខភាពអ្នកជំងឺអេដស៍ AHF សហការជាមួយមន្ទីរសុខាភិបាលរាជធានីភ្នំពេញនិស្សិតតាមសាកលវិទ្យាល័យនិងអង្គការដៃគូចំនួន12នឹងបើកយុទ្ធនាការប្រឆាំងនឹងជំងឺអេដស៍យុទ្ធនាការនោះគ្រោងនឹងអប់រំផ្សព្វផ្សាយដល់ប្រជាពលរដ្ឋចំនួន 25,000 នាក់ចែកចាយស្រោមអនាម័យ 100,000 ស្រោមហើយរំពឹងថានឹងមានប្រជាពលរដ្ឋ 1,000 នាក់នឹងទទួលយកនៅការធ្វើតេស្តឈាមរកមេរោគអេដស៍ដោយឥតគិតថ្លៃសេចក្តីប្រកាសបានលើកឡើងថាការចែកចាយស្រោមអនាម័យ 100,000 ស្រោមនឹងធ្វើឡើងនៅទីតាំង8កន្លែងនៅភ្នំពេញដែលរួមមាននៅកោះពេជ្រផ្សារសាន់ហាន់ផ្សារឈុកមាសគៀនឃ្លាំងមណ្ឌលសុខភាពផ្សារដើមស្កូវមណ្ឌលសុខភាពទឹកថ្លាមណ្ឌលសុខភាពសម្ដេចឪនិងនៅមណ្ឌលសុខភាពស្ទឹងមានជ័យនៅថ្ងៃ14កុម្ភៈជាទិវានៃក្តីស្រឡាញ់ដែលប្រទេសលោកខាងលិចតែងតែប្រារព្ធជារៀងរាល់ឆ្នាំសម្រាប់កម្ពុជាយុវវ័យតែងតែជ្រួលជ្រើមហើយសង្គមស៊ីវិលនិងអ្នកស្រាវជ្រាវបានរកឃើញថានៅថ្ងៃ14កុម្ភៈជាថ្ងៃដែលយុវជនយកជាថ្ងៃរួមភេទរវាងគូសង្សារដើម្បីបង្ហាញពីភក្តីភាពនឹងគ្នាក៏ប៉ុន្តែសម្រាប់យុទ្ធនាការចែកស្រោមអនាម័យ 100,000 ស្រោមនៅថ្ងៃ14កុម្ភៈត្រូវបានលោកវិជ្ជបណ្ឌិតឈឹមសារ៉ាត់ប្រធានប្រចាំតំបន់អាស៊ីរបស់អង្គការមូលនិធិថែរក្សាសុខភាពអ្នកជំងឺអេដស៍ AHF បានបញ្ជាក់ថាយុទ្ធនាការនៅថ្ងៃ14កុម្ភៈនេះដើម្បីលើកកម្ពស់ការយល់ដឹងពីជំងឺអេដស៍ដល់យុវជនជាពិសេសចែកស្រោមអនាម័យទៅដល់ក្រុមអ្នកងាយរងគ្រោះឆ្លងជំងឺអេដស៍ដូចជាក្រុមបរិសុទ្ធស្រឡាញ់បរិសុទ្ធនិងក្រុមស្ត្រីបម្រើការកំសាន្តជាដើមលោកឈឹមសារ៉ាត់បញ្ជាក់ថាការចែកស្រោមអនាម័យដោយឥតគិតថ្លៃនោះមិនមែនជំរុញលើកទឹកចិត្តឲ្យយុវជនចូលប្រឡូកក្នុងការរួមភេទនៅថ្ងៃ14កុម្ភៈទិវានៃក្តីស្រឡាញ់ដែលអង្គការ AHF ចាត់ទុកថាជាទិវាស្រោមអនាម័យអន្តរជាតិដើម្បីបើកយុទ្ធនាការនៅ32ប្រទេសនោះទេក៏ប៉ុន្តែប្រសិនបើយុវជនប្រឡូកក្នុងការរួមភេទត្រូវតែរួមភេទដោយសុវត្ថិភាពតាមរយៈការប្រើប្រាស់ស្រោមអនាម័យរីឯក្រសួងអប់រំបានចេញប្រកាសព័ត៌មានអំពាវនាវឲ្យអាណាព្យាបាលសិស្សជួយទប់ស្កាត់និងអប់រំយុវជនយុវនារីនិងសិស្សានុសិស្សឲ្យប្រកាន់ខ្ជាប់សីលធម៌និងប្រុងប្រយ័ត្នខ្លួនកុំបណ្ដោយឲ្យចាញ់បោកមិត្តភ័ក្តិឬជនឱកាសនិយមនៅក្នុងថ្ងៃទី14កុម្ភៈជាថ្ងៃដែលយុវវ័យមួយចំនួនភ្លើតភ្លើនប្រព្រឹត្តអំពើដែលធ្វើឲ្យបាត់បង់សេចក្តីថ្លៃថ្នូររបស់គ្រួសារនិងប្រពៃណីជាតិខ្មែរនេះបើយោងតាមសេចក្តីប្រកាសព័ត៌មានចុះថ្ងៃទី12កុម្ភៈឧស្សាហកម្មផ្ដាយនៅកម្ពុជាផ្ដល់ចំណូលប្រមាណជា$1,500,000ក្នុងមួយឆ្នាំនិងផ្ដល់ប្រាក់ចំណូលដល់ប្រជាជនក្នុងមួយគ្រួសារប្រហែលជា$86ក្នុងមួយខែនេះបើយោងតាមលោកឈិតសំអាតនាយកអង្គការ WWF ប្រចាំនៅកម្ពុជាដែលបានលើកឡើងនៅក្នុងឱកាសផ្សព្វផ្សាយនិងដាក់ឲ្យប្រើប្រាស់សៀវភៅស្ដីពីប្រព័ន្ធចំណាត់ថ្នាក់អេកូឡូស៊ីនិងការគ្រប់គ្រងផ្ដាយនៅកម្ពុជាឡាវនិងវៀតណាមនៅព្រឹកថ្ងៃទី13កុម្ភៈនេះនៅព្រឹកថ្ងៃទី13កុម្ភៈនេះដែរទីភ្នាក់ងារជប៉ុនហៅកាត់ថាចៃកាតាមរយៈសាលារាជធានីភ្នំពេញបានផ្ដល់ជូននៅរថយន្តពន្លត់អគ្គីភ័យចំនួន3គ្រឿងដល់ការិយាល័យបង្ការនិងពន្លត់អគ្គីភ័យនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញរថយន្តនេះក្នុងមួយគ្រឿងមានតម្លៃប្រមាណជា$20,000អាមេរិកចំណែកនាវាចំនួន3គ្រឿងរបស់កងកម្លាំងស្វ័យការពារជើងទឹកជប៉ុននឹងមកដល់កំពង់ផែស្វយ័តខេត្តព្រះសីហនុពីថ្ងៃទី17កុម្ភៈដល់ថ្ងៃទី20កុម្ភៈខាងមុខនេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ស្ថានទូតជប៉ុនប្រចាំកម្ពុជានាថ្ងៃទី13កុម្ភៈនេះនាវាទាំង3នោះមានឈ្មោះថា Shimakashi Yamayuki និង Shiyayuki ដែលដឹកនាំដោយវរៈនាវិកឯកគូជីយ៉ាគីមេបញ្ជាការកងពលធំអមការពារលេខ15នៃកងកម្លាំងស្វ័យការពារជើងទឹកជប៉ុនក្នុងឱកាសនៃដំណើរហ្វឹកហ្វឺនលើលំហសមុទ្រ
តាមសេចក្តីប្រកាសព័ត៌មានគោលបំណងនៃដំណើរទស្សនកិច្ចនេះគឺដើម្បីពង្រឹងទំនាក់ទំនងមិត្តភាពរវាងប្រទេសជប៉ុននិងកម្ពុជាតាមរយៈកម្មវិធីផ្លាស់ប្ដូរផ្សេងៗដូចជាផ្ដល់ឱកាសឲ្យនាយនាវិកកម្មសិក្សាការីថ្មីចំនួន106រូបដែលទើបបានបញ្ចប់ការសិក្សាបានស្វែងយល់អំពីវប្បធម៌និងវិស័យយោធានៅកម្ពុជាយើងផ្ដើមព័ត៌មានអន្តរជាតិដល់និយាយពីអាមេរិកនិងអាហ្វហ្គានីស្ថាននៅថ្ងៃប្រហ័សទី13កុម្ភៈនេះសហរដ្ឋអាមេរិកបានសម្ដែងការខកចិត្តយ៉ាងខ្លាំងចំពោះទង្វើរបស់រដ្ឋាភិបាលនៃប្រទេសអាហ្វហ្គានីស្ថានដែលបានសម្រេចដោះលែងជនសង្ស័យតាលីបង់ចំនួន65នាក់ពីពន្ធនាគារ Bagram ខុសពីការយល់ឃើញរបស់រដ្ឋអំណាចទីក្រុងកាបូលទីក្រុង Washington ចាត់ទុកអ្នកទោសតាលីបង់សង្ស័យទាំង65នាក់នោះថាជាការគំរាមកំហែងដល់សន្តិសុខប្រទេសអាហ្វហ្គានីស្ថានគួយគុណធីរ៉ាជួនព័ត៌មានពិស្ដាទោះបីជាមានការជំទាស់យ៉ាងដាច់អហង្ការពីសហរដ្ឋអាមេរិកក៏ដោយក៏រដ្ឋអំណាចអាហ្វហ្គានីស្ថានបានសម្រេចដោះលែងឲ្យមានសេរីភាពវិញនៅអ្នកទោសសង្ស័យតាលីបង់ចំនួន65នាក់ចេញពីពន្ធនាគារ Bagram ក្បែរទីក្រុងកាបូលនៅព្រលឹមស្រាងៗព្រឹកថ្ងៃប្រហ័សនេះភ្លាមស្ថានទូតអាមេរិកប្រចាំប្រទេសអាហ្វហ្គានីស្ថានបានចេញផ្សាយសេចក្តីជូនដំណឹងមួយដោយបញ្ជាក់យ៉ាងដូចនេះថារដ្ឋាភិបាលអាហ្វហ្គានីស្ថានត្រូវតែទទួលខុសត្រូវនៅរាល់ផលវិបាកទាំងអស់ដែលនឹងអាចកើតចេញពីការសម្រេចចិត្តរបស់ខ្លួនអាមេរិកទាមទារឲ្យរដ្ឋាភិបាលទីក្រុងកាបូលផ្ដើមចាត់វិធានការគ្រប់បែបយ៉ាងដើម្បីធានាថាអ្នកទោសដោះលែងទាំងអស់នោះនឹងមិនបង្កអំពើភេរវកម្មឬមួយក៏អំពើហិង្សាជាថ្មីទៀតឡើយសូមជម្រាបជូនថាប្រតិកម្មព្រួយបារម្ភរបស់អាមេរិកចំពោះការដោះលែងអ្នកទោសសង្ស័យតាលីបង់ទាំង65នាក់ពីរដ្ឋាភិបាលអាហ្វហ្គានីស្ថានពេលនេះមកពីទីក្រុង Washington នៅបន្តចាត់ទុកអ្នកទោសតាលីបង់សង្ស័យទាំង65នាក់នោះថាជាការគំរាមកំហែងដល់សន្តិសុខប្រទេសអាហ្វហ្គានីស្ថានក៏ដូចជាសហរដ្ឋអាមេរិកតែនេះមិនមែនជាការយល់ឃើញរបស់ទីក្រុងកាបូលឯណាទីក្រុងកាបូលដែលបានបញ្ជាក់កាលពីថ្ងៃទី9មករាកន្លងទៅថាមានអ្នកទោសចំនួន72នាក់នៅក្នុងពន្ធនាគារ Bagram ត្រូវដោះលែងឲ្យមានសេរីភាពវិញដោយសារតែគ្មានភស្តុតាងគ្រប់គ្រាន់ប្រឆាំងនឹងពួកគេជាថ្មីម្ដងទៀតនឹងតាមសំណើរបស់រដ្ឋបាលអាមេរិករដ្ឋាភិបាលក្រុងកាបូលបានបញ្ជាក់នៅដើមសប្តាហ៍នេះថារដ្ឋាភិបាលធ្វើការសិក្សាយ៉ាងលម្អិតលើសំណុំរឿងអ្នកទោសទាំងនោះមុននឹងសម្រេចដោះលែងចំនួន65នាក់យ៉ាងណាក៏ដោយទីក្រុង Washington មានតែការខកចិត្តយ៉ាងខ្លាំងចំពោះកាយវិការរបស់ទីក្រុងកាបូលនៅពេលនេះសម្រាប់អាមេរិកអ្នកទោសដោះលែងទាំងនេះសុទ្ធសឹងជាមនុស្សគ្រោះថ្នាក់ព្រោះពួកគេមានជាប់ពាក់ព័ន្ធដោយផ្ទាល់នឹងការវាយប្រហារសម្រាប់កម្លាំងអូតង់ក៏ដូចជាកម្លាំងរបស់រដ្ឋាភិបាលអាហ្វហ្គានីស្ថានផ្ទាល់សូមរំលឹកជូនថាគឺទើបតែនៅក្នុងខែមីនាឆ្នាំ2013ទេដែលអាមេរិកបានប្រគល់ការគ្រប់គ្រងពន្ធនាគារ Bagram ទៅឲ្យរដ្ឋាភិបាលអាហ្វហ្គានីស្ថានការផ្ទេរការគ្រប់គ្រងឯកាលនោះត្រូវបានលោកប្រធានាធិបតីអាហ្វហ្គានីស្ថានអាប៊ីតកាហ្សៃចាត់ទុកជានិមិត្តរូបនៃការដណ្ដើមបានវិញនៅអធិបតេយ្យជាតិកូរ៉េខាងជើងនិងកូរ៉េខាងត្បូងនឹងបើកកិច្ចប្រជុំមន្ត្រីថ្នាក់កំពូលជាលើកទី2នៅថ្ងៃសុក្រស្អែកនេះបើតាមក្រសួងបង្រួបបង្រួមកូរ៉េខាងត្បូងនៅថ្ងៃប្រហ័សនេះការប្រជុំថ្នាក់កំពូលជាថ្មីនេះត្រូវបានគេឲ្យដឹងថាគឺដើម្បីដោះស្រាយបញ្ហាជុំវិញការផ្ដើមសម្ពយុទ្ធយោធារវាងកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកកិច្ចប្រជុំនេះនឹងធ្វើឡើងនៅព្រំប្រទល់ភូមិប៉នមុនយមជាទីដែលធ្លាប់មានការជួបប្រជុំគ្នាកាលពីថ្ងៃពុធសមាជិកមន្ត្រីដែលត្រូវចូលរួមនៅក្នុងកិច្ចប្រជុំថ្ងៃស្អែកក៏ជាមន្ត្រីដដែលដោយកាលពីការប្រជុំលើកទី1ដែរនៅរសៀលថ្ងៃពុធនេះភេរវកម្មបំផ្ទុះគ្រាប់បែកក្នុងរថយន្តនៅក្នុងតំបន់ពាណិជ្ជកម្មទីក្រុងការ៉ាជីប្រទេសប៉ាគីស្ថានបានបណ្ដាលឲ្យមានប៉ូលីសប៉ាគីស្ថាន12នាក់ស្លាប់និងជាង60នាក់ផ្សេងទៀតរងរបួសនេះបើតាមសម្ដីមន្ត្រីប៉ាគីស្ថានដែលបានឲ្យដឹងនៅថ្ងៃប្រហ័សនេះមន្ត្រីប៉ូលីសបាននិយាយថាការវាយប្រហារបានកើតឡើងតាំងពីពេលទៀបភ្លឺថ្ងៃប្រហ័សនេះដែលឡានមួយគ្រឿងរបស់ក្រុមភេរវករបានបំផ្ទុះហើយបើកទៅបុករថយន្តរបស់ប៉ូលីសដែលធ្វើដំណើរដើម្បីបំពេញការងារការពារសន្តិសុខតួលេខនៃចំនួនអ្នកស្លាប់និងរបួសបានកើនឡើងរហូតគិតតាំងពីព្រឹកថ្ងៃប្រហ័សនេះយើងបញ្ចប់ព័ត៌មានអន្តរជាតិដល់និយាយពីអាមេរិកនៅទីបំផុតនាយប់ថ្ងៃពុធទី12កុម្ភៈសហភាពអាមេរិកបានបោះឆ្នោតអនុម័តដំឡើងកម្រិតអតិបរមានៃបំណុលសាធារណៈរហូតដល់ខែមីនាឆ្នាំ2015បន្ទាប់ពីក្រុមតំណាងរាស្ត្រក្រុមសមាជិកព្រឹទ្ធសភាក៏បានផ្ដល់ការយល់ព្រមរបស់ខ្លួនដែរតាមរយៈកិច្ចព្រមព្រៀងដំឡើងកម្រិតអតិបរមានៃបំណុលសាធារណៈនេះនឹងធ្វើឲ្យអាមេរិករួចផុតពីវិបត្តិថវិកាដែលបានជួបប្រទះយ៉ាងខ្លាំងនារយៈពេលចុងក្រោយនេះពិសេសគឺការប្រទាញប្រទង់គ្នារវាងក្រុមតំណាងរាស្ត្ររបស់គណៈបកប្រជាធិបតេយ្យរបស់លោកប្រធានាធិបតីអូបាម៉ានិងគណៈបកសាធារណរដ្ឋដែលជាបកប្រឆាំងនិងមានសម្លេងច្រើននៅក្នុងរដ្ឋសភាយើងស្ដាប់គួយគុណធីរ៉ា
នៅលើកនេះនឹងខុសពីលើកមុនក្រុមតំណាងរាស្ត្ររបស់គណៈបកសាធារណរដ្ឋមិនបានបោះឆ្នោតជំទាស់ទេមួយវិញទៀតនឹងជាលើកទី1គិតតាំងពី3ឆ្នាំកន្លងទៅដែលគណៈបកសាធារណរដ្ឋបានបោះឆ្នោតយល់ព្រមឲ្យដំឡើងកម្រិតអតិបរមានៃបំណុលសាធារណៈដោយគ្មានដាក់លក្ខខណ្ឌនេះសបញ្ជាក់ឲ្យឃើញពីជោគជ័យរបស់លោកប្រធានាធិបតីអូបាម៉ាដែលបានជំរុញឲ្យសភាចេញមុខទទួលខុសត្រូវនៅក្នុងករណីណាដែលអាមេរិកត្រូវភុងខ្លួនក្នុងវិបត្តិថវិកាជាថ្មីនោះរហូតមកដល់ពេលនេះក្រុមអ្នកអភិរក្សនិយមតែងតែទទួលបានសម្បទាននៅគ្រប់ការបោះឆ្នោតទាំងអស់តែនៅក្នុងឆ្នាំ2011ការតថ្លៃគ្នាផ្នែកនយោបាយបានបង្កឲ្យមានវិបត្តិមិនទុកចិត្តគ្នារហូតដល់ធ្វើឲ្យចំណាត់ថ្នាក់របស់អាមេរិកមានការធ្លាក់ចុះយ៉ាងខ្លាំងតែតាំងពីពេលនោះមកលោកអូបាម៉ាបានផ្លាស់ប្តូរយុទ្ធសាស្ត្រដោយបិទគ្រប់ការចរចាតាមតែការញាក់ពីក្រោយរបស់ក្រុមប្រឆាំងលោកអូបាម៉ាធ្លាប់បានបញ្ជាក់រួចហើយថាការដំឡើងកម្រិតអតិបរមានៃបំណុលសាធារណៈនឹងត្រូវធ្វើឡើងដោយគ្មានលក្ខខណ្ឌដូច្នេះអ្វីដែលលោកអូបាម៉ាបានទទួលនៅពេលនេះជាសក្ខីកម្មមួយដែលបញ្ជាក់ពីការបែកខ្ញែកគ្នានៅផ្ទៃក្នុងរបស់គណៈបកសាធារណរដ្ឋតាមពិតទៅគឺគណៈបកជ្រុលនិយមទីផាទីទេដែលតែងតែយកជើងរាទឹកចង់ឲ្យអាមេរិកធ្លាក់ក្នុងវិបត្តិថវិកាគណៈបកមួយនេះតែងតែញុះញង់ឲ្យគណៈបកសាធារណរដ្ឋបោះឆ្នោតបដិសេធការដំឡើងកម្រិតអតិបរមានៃបំណុលសាធារណៈដែលស្នើឡើងដោយគណៈបកប្រជាធិបតេយ្យរបស់លោកអូបាម៉ាតែសប្តាហ៍ថ្ងៃជំនួសប្រឈមមុខគ្នាកំពុងកើតមានឡើងរវាងប្រមុខដឹកនាំគណៈបកទីផាទីនិងគណៈបកសាធារណរដ្ឋជំនួសដែលបាននឹងកំពុងផ្ដល់ចំណេញឲ្យគណៈបកប្រជាធិបតេយ្យឯណោះលោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFEវិទ្យុបារាំង AID ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHzលោកអ្នកនាងជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនឹងបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបូងគឺជានីតិភ្ញៀវប្រចាំថ្ងៃដែលរៀបចំដោយស្រីសុភ័ក្រនៅថ្ងៃនេះសុភ័ក្របានជួបសម្ភាសជាមួយលោកលីសូវ៉ាន់អនុប្រធាននាយកដ្ឋានប្រយុទ្ធជំងឺឆ្លងនៃក្រសួងសុខាភិបាលក្រោយមកគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលរៀបចំដោយព្រំសឿនសូលីណាដែលនឹងអធិប្បាយអំពីប្រមុខការទូតអាមេរិកទស្សនកិច្ចអាស៊ីបន្តមកទៀតលោកអ្នកនឹងបានស្ដាប់នីតិបទយការបស់ស៊ុនមេសាដែលនិយាយអំពីរយៈពេល3ឆ្នាំលោកសំសាគុណរស់ដោយសារការបរិច្ឆេទឈាមនៅចុងបញ្ចប់នៃកម្មវិធីរបស់យើងគឺជានីតិខ្ញុំនិយាយពីភាសារៀបចំជូនដោយថាច់ដេតដែលនឹងលើកឡើងអំពីប្រវត្តិនិងតួនាទីនៃវិទ្យាស្ថានពុទ្ធសាសនបណ្ឌិតភ្ញៀវប្រចាំថ្ងៃភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅថ្ងៃនេះគឺលោកលីសូវ៉ាន់អនុប្រធាននាយកដ្ឋានប្រយុទ្ធជំងឺឆ្លងនៃក្រសួងសុខាភិបាលលោកលីសូវ៉ាន់បានលើកឡើងថាមេរោគផ្ដាសាយបាក់សីអាចបំលែងទៅជាមេរោគដែលអាចឆ្លងពីមនុស្សទៅមនុស្សនៅពេលអនាគតដោយសារមេរោគផ្ដាសាយបាក់សីបានរីករាលដាលក្នុងខេត្តរាជធានីចំនួន14ដូច្នេះក្រមមន្ត្រីសុខាភិបាលប្រមាណ 2008 នាក់បានត្រៀមខ្លួនរួចហើយដើម្បីអន្តរាគមន៍ផ្សព្វផ្សាយអប់រំពីជំងឺផ្ដាសាយបាក់សីដល់មូលដ្ឋានដែលសង្ស័យឆ្លងមេរោគផ្ដាសាយបាក់សីឬមានបាក់សីងាប់ច្រើនខុសពីធម្មតាប្រសិនបើពលរដ្ឋសង្ស័យថាមានមេរោគផ្ដាសាយបាក់សីក្នុងតំបន់របស់ខ្លួនសូមរាយការណ៍ទៅកាន់អាជ្ញាធរមូលដ្ឋានឬទូរស័ព្ទទៅកាន់លេខអន្តរាគមន៍ទាន់ហេតុការណ៍របស់ក្រសួងសុខាភិបាល115ឬ012 48 89 81ឬ089 66 95 67សូមអញ្ជើញលោកអ្នកនាងស្ដាប់បទសម្ភាសន៍រវាងស្រីសុភ័ក្រនិងលោកលីសូវ៉ាន់ដូចតទៅសូមជម្រាបសួរលោកវេជ្ជបណ្ឌិតលីសវណ្ណអនុប្រធាននាយកដ្ឋានប្រយុទ្ធនឹងជំងឺឆ្លងនៃក្រសួងសុខាភិបាលអរគុណដែលលោកវេជ្ជបណ្ឌិតអញ្ជើញមកដល់បន្ទប់ផ្សាយនិងផ្ដល់បទសម្ភាសន៍ជាមួយនឹងវិទ្យុបារាំងអន្តរជាតិ RFE លោកវេជ្ជបណ្ឌិតកាលពីថ្ងៃទី12ខែកុម្ភៈម្សិលមិញក្រសួងសុខាភិបាលកម្ពុជានិងអង្គការសុខភាពពិភពលោកបានចេញសេចក្តីថ្លែងការណ៍រួមគ្នាមួយពីការរកឃើញវត្តមានមេរោគផ្ដាសាយបាក់សី H5N1 នៅកម្ពុជាជាអកុសលកាលពីថ្ងៃទី7មករាកុមារនៅខេត្តក្រចេះអាយុ8ឆ្នាំម្នាក់បានស្លាប់ដោយសារមេរោគផ្ដាសាយបាក់សីតើការរកឃើញនេះមានន័យថាជំងឺផ្ដាសាយបាក់សីចាប់ផ្ដើមកម្រើកឡើងវិញនៅកម្ពុជាឬក៏យ៉ាងណាបាទតាមពិតជំងឺផ្ដាសាយបាក់សីនឹងតែងតែមានរកឃើញរាតត្បាតជារៀងរាល់ឆ្នាំចាប់តាំងពីឆ្នាំ2012
2005 មករហូតដល់ឆ្នាំ2014នេះតែដោយឡែក2005រហូតដល់2012បាទករណីហ្នឹងវាតែប្រហែលករណីទេក្នុងឆ្នាំ2 3ឬមួយយ៉ាងច្រើនផុត8ករណីទេដោយឡែកទៅតែឆ្នាំ2013នេះគឺមានរហូតដល់ទៅ26ករណីឯណោះជាក់ស្ដែងទៀតឆ្នាំនេះបាទ2014នេះគ្រាន់តែយើងចាប់ផ្ដើមឆ្នាំយើងរកឃើញពីករណីបាទនេះគឺជាការព្រួយបារម្ភមួយបាទអំពីការកើនឡើងនៃជំងឺផ្ដាសាយបក្សីនៅក្នុងប្រទេសរបស់យើងបាទមែនទៅការវិវត្តនៃមេរោគផ្ដាសាយបក្សីនៅកម្ពុជាស្ថិតនៅក្នុងស្ថានភាពបច្ចុប្បន្នកម្ពុជាអាចនឹងប្រឈមជាមួយនឹងការប្រកាសអាសន្នឬយ៉ាងណាបាទយើងមិនទាន់ដល់ដំណាក់កាលនេះទេពីព្រោះជំងឺផ្ដាសាយបក្សីវាមិនមែនជាជំងឺរបស់មនុស្សទេបាទវាជំងឺរបស់បក្សីមាននៅលើសត្វស្លាបព្រៃនៅលើមាន់ស្រុកបាទឆ្លងមាន់ស្រុកឬមួយទាដែលយើងចិញ្ចឹមហ្នឹងបាទបើសិនជាយើងប្រជាពលរដ្ឋរបស់យើងឬមួយអាជ្ញាធរដែនដីបាទឃើញមាន់ទាឈឺងាប់យើងចាត់វិធានការជាបន្ទាន់គឺថាឱកាសនៃការឆ្លងមកមនុស្សគឺតិចតួចពីព្រោះការឆ្លងមិនទាន់មានការងាយឆ្លងពីសត្វមកមនុស្សនៅឡើយទេបាទហើយយើងកុំទាន់ឃើញមានឆ្លងមនុស្សទៅមនុស្សដែរតែទោះបីយ៉ាងណាក៏ដោយយើងព្រួយបារម្ភបាទព្រួយបារម្ភថាបើសិនជាឲ្យមានការឆ្លងពីសត្វបក្សីមកមនុស្សយើងឃើញភាគច្រើនគឺបណ្ដាលឲ្យវាជាជំងឺធ្ងន់ធ្ងរហើយបណ្ដាលឲ្យស្លាប់បាទដូច្នេះអញ្ចឹងយើងមានការព្រួយបារម្ភអំពីបញ្ហាហ្នឹងហើយករណីបើសិនយើងមិនយកចិត្តទុកដាក់ទេវាអាចករណីនៅតែឆ្លងហើយទី2ដែលយើងព្រួយបារម្ភមួយទៀតត្រង់ថាបើសិនជាយើងបណ្ដាលឲ្យមានការឆ្លងពីបក្សីទៅបក្សីហើយបក្សីមកមនុស្សវាធ្វើឲ្យមេរោគហ្នឹងបំលែងបាទទៅរូបភាពពីព្រោះមេរោគនេះគឺជាមេរោគមួយងាយបំលែងរូបភាពរបស់វាណាបច្ចុប្បន្ននេះយើងរកឃើញថាមានបំលែងបំណែកខ្លះនៃមេរោគហើយប៉ុន្តែយើងពុំទាន់រកឃើញផុសតាងថាមេរោគបំលែងនោះក្នុងប្រទេសយើងវាបង្កឲ្យងាយឆ្លងពីសត្វបក្សីមកមនុស្សហើយនឹងមានឆ្លងមនុស្សទៅមនុស្សនៅឡើយទេបាទតាមតួលេខរបស់ក្រសួងសុខាភិបាលជំងឺផ្ដាសាយបក្សីដែលរកឃើញដំបូងនៅកម្ពុជាឆ្នាំ2005គិតមកទល់នៅពេលនេះករណីឆ្លងសរុបប្រមាណ49ករណីហើយភាគច្រើនកើតទៅលើកុមារអាយុ14ឆ្នាំហើយក្នុងនោះ15ករណីប៉ុណ្ណោះដែលមានជីវិតអញ្ចឹងមានន័យថា34ករណីអ្នកជំងឺបានបាត់បង់ជីវិតលោកវិជ្ជបណ្ឌិតតាទល់នៅពេលនេះមានអ្នកជំងឺផ្ដាសាយបក្សីកម្ពុជាប្រមាណអ្នកដែលកំពុងតែទទួលបានការព្យាបាលថែទាំនៅមន្ទីរពេទ្យបាទនៅឆ្នាំ2014នេះយើងរកឃើញ2ករណីបាទមានន័យថាករណីលើកុមារអាយុ5ឆ្នាំបច្ចុប្បន្នគាត់កំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យជ័យវរ្ម័នទី7នៃខេត្តសៀមរាបស្ថានភាពគាត់នៅតែជាស្ថានភាពមួយមានការព្រួយបារម្ភបាទប៉ុន្តែគ្រូពេទ្យគាត់កំពុងយកចិត្តទុកដាក់ខ្លាំងក្នុងការព្យាបាលដើម្បីឲ្យប្រកាសថាកុមារនោះបានរស់រានមានជីវិតបាទហើយនៅករណីទៀតគឺគួរឲ្យសោកស្ដាយគាត់បានស្លាប់បាត់ទៅហើយបាទកាលពីថ្ងៃ7កុម្ភៈនេះបានស្លាប់បាត់ទៅហើយតែទន្ទឹមនឹងនោះយើងក៏បានរកឃើញបាទករណីសង្ស័យខ្ពស់មួយទៀតដែលជាបងប្អូនរបស់កុមារានោះអាយុប្អូនស្រីបាទអាយុ2ឆ្នាំក៏បានបាត់បង់ជីវិតដែរហើយដែលមានរោគសញ្ញាផាកដែរគ្នាពីព្រោះយើងព្រួយបារម្ភពីការឆ្លងមនុស្សទៅមនុស្សបាទខ្លាចកុមារានិងកុមារីមានការឆ្លងគ្នាប៉ុន្តែយើងបានបញ្ជូនមន្ត្រីជំនាញរបស់យើងបាទមន្ត្រីអង្គការសុខភាពពិភពលោកមន្ត្រីជំនាញរបស់ក្រសួងសុខាភិបាលចុះមើលថាចុះទៅមូលដ្ឋានហ្នឹងបាទធ្វើការអង្កេតស្រាវជ្រាវរហូតពេលនេះខ្ញុំទទួលព័ត៌មានថាពុំមានការឆ្លងពីមនុស្សទៅមនុស្សនោះទេពីបងប្រុសប្អូនស្រីគឺថាគាត់ឆ្លងពីសត្វបក្សីពីព្រោះប្រវត្តិគាត់ទាំងពីរហ្នឹងសុទ្ធសឹងតែមានប្រវត្តិប៉ះពាល់បាទមានយកមាន់ទាឈឺងាប់យកមកប៉ះពាល់ហើយនឹងរៀបចំជាអាហារប៉ុន្តែគាត់ថាក្នុងពីករណីយើងអាចបញ្ជាក់ត្រឹមតែបងប្រុសអាយុ8ឆ្នាំបានស្លាប់ហ្នឹងបាទថាមាន 100% ថាមានជំងឺផ្ដាសាយបក្សីប៉ុន្តែចំពោះបងប្អូនស្រីយើងពុំបានបញ្ជាក់ទេដូច្នេះយើងចាត់ទុកថាជាករណីសង្ស័យជំងឺផ្ដាសាយបក្សីបើសិនជានិយាយត្រឹមអាការៈខាងក្រៅកុមារដែលឆ្លងមេរោគផ្ដាសាយបក្សីមានអាការៈយ៉ាងណាបាទជំងឺផ្ដាសាយបក្សីវាជាជំងឺមួយយើងពិបាកមើលនឹងផ្នែកដោយរោគសញ្ញាហ្នឹងបែងចែកដាច់ពីជំងឺផ្ដាសាយយើងឬរលាកសួតធម្មតារបស់យើងណាពីព្រោះរោគសញ្ញារបស់វាប្រហាក់ប្រហែលគ្នាទៅគឺថាចាប់ដើមដោយគ្រុនក្តៅបាទចាប់ពី38អង្សាឡើងទៅបន្ទាប់មកមានឈឺកមានក្អកបាទហៀសម្បោរហើយវិវត្តទៅហប់តែម្ដងបាទដូច្នេះចំពោះជំងឺផ្ដាសាយយើងនិងជំងឺរលាកសួតយើងក៏ប្រហាក់ប្រហែលគ្នាដែរប៉ុន្តែយើងអាចបែងចែកតាមជាជំងឺផ្ដាសាយបក្សីសង្ស័យជំងឺផ្ដាសាយបក្សីនិងជំងឺផ្ដាសាយឬមួយក៏រលាកសួតដទៃទៀតតាមរយៈប្រវត្តិបាទដូច្នេះបើសិនជាបងប្អូនប្រជាពលរដ្ឋមានកូនមានបងមានប្អូនមានរោគសញ្ញាដូចខ្ញុំបញ្ជាក់អំបញ្ញមិញហើយត្រូវគិតថាតើក្នុងកំឡុងពេល7ថ្ងៃមុនបាទពី1ថ្ងៃទៅ7ថ្ងៃមុនតើគាត់មានបានប៉ះពាល់មាន់ទាឈឺឬងាប់ដែរឬអត់ឬមួយក៏ពុំបានប៉ះពាល់ទេប៉ុន្តែគាត់រស់ក្នុងតំបន់
ន់មួយពូមួយដែលមានមន់ទាស្លាប់ខុសធម្មតាច្រើនខុសធម្មតាដូច្នេះចាត់ទុកថាជាករណីសង្ស័យហើយសូមអញ្ជើញទៅមណ្ឌលសុខភាពឬមួយក៏មន្ទីរពេទ្យបង្អែកដែលជិតបំផុតដើម្បីធ្វើការព្យាបាលពីព្រោះការទៅទាន់ពេលវេលាបាទឱកាសនៃការព្យាបាលគឺមានប្រសិទ្ធភាពពីព្រោះយើងមានឱសថសម្រាប់ព្យាបាលនៅគ្រប់មន្ទីរពេទ្យសាធារណៈរបស់យើងបាទឬឱសថតាមមីហ្វ្លូនឹងសម្រាប់ព្យាបាលរោងចក្របងប្អូនហើយខ្ញុំសូមបញ្ជាក់ពេលនេះដែរថាពេលដែលអញ្ជើញទៅដល់សូមបងប្អូនបញ្ជាក់ពីប្រវត្តិផងពីព្រោះមានតែប្រវត្តិទេជាចំណុចចាប់អារម្មណ៍របស់គ្រូពេទ្យថាមានដែលមានប្រវត្តិប៉ះពាល់បាទឬមួយមានមន្ទីរឈឺងាប់ហ្នឹងហើយខ្ញុំសូមយកឱកាសនេះដែរអំពាវនាវដល់គ្រូពេទ្យយើងទាំងសេវារដ្ឋទាំងសេវាឯកជនគឺថាមេត្តាបងប្អូនដែលមានរោគសញ្ញារលាកផ្លូវដង្ហើមបាទសូមមេត្តាសួររោគប្រវត្តិប៉ះពាល់ហើយបើសិនជាយើងមានការសង្ស័យពោះយើងអាចផ្ដល់ឱសថព្យាបាលតែម្ដងហើយយើងផ្ញើវត្ថុភាគយកមើលបាទដើម្បីបញ្ជាក់ពិតប្រាកដថាតើគាត់ពិតជាមានជំងឺផ្ដាសាយបាក់សីដែរឬអត់បាទក្នុងន័យទប់ស្កាត់នៃការរីករាលដាលមេរោគផ្ដាសាយបាក់សីនៅកម្ពុជាថាតើអង្គការសុខភាពពិភពលោកនិងក្រសួងសុខាភិបាលជាពិសេសនាយកដ្ឋានប្រយុទ្ធនឹងជំងឺឆ្លងរបស់លោកបានធ្វើសកម្មភាពអ្វីខ្លះហើយបាទសូមអរគុណនៅចំនួននេះតាមពិតថ្នាក់ដឹកនាំក្រសួងសុខាភិបាលគឺថាមានការយកចិត្តទុកដាក់ខ្ពស់ណាស់ទាក់ទងនឹងជំងឺផ្ដាសាយបាក់សីនេះពីព្រោះជាជំងឺមួយដែលអាចបំលែងរូបភាពនៃមេរោគហើយអាចឆ្លងទៅមនុស្សទៅអនាគតដូច្នេះមានការគាំទ្រខ្ពស់ណាស់ហើយកន្លងមកនេះយើងបានចាត់វិធានការច្រើនបាទយើងបានធ្វើការផ្សព្វផ្សាយអប់រំបាទគ្រប់វិទ្យុទូរទស្សន៍ហើយយើងមានការបណ្ដុះបណ្ដាលគ្រូពេទ្យរបស់យើងបាទសាធារណៈគ្រប់ខេត្តក្រុងទាំងអស់អំពីវិធីព្យាបាលនិងស្គាល់រោគសញ្ញានៃជំងឺផ្ដាសាយបាក់សីយើងក៏បានចែកចាយបាទបានផ្ដល់នូវឱសថគ្រប់ខេត្តរាជធានីទាំងអស់នៅឱសថសម្រាប់ព្យាបាលជំងឺផ្ដាសាយបាក់សីនេះហើយយើងក៏មានមន្ត្រីបាទយើងបច្ចុប្បន្នយើងមានមន្ត្រីរហូតដល់ទៅ2008នាក់ដែលជាក្រុមឆ្លើយតបបន្ទាន់គាត់អាចធ្វើការងារទាំងថ្ងៃយប់បាទគឺថាថ្ងៃសម្រាប់ទេគឺថាគាត់ចុះទៅមូលដ្ឋានជាបន្ទាន់ក្រោយពីដឹងព័ត៌មានអំពីករណីសង្ស័យទោះបីជាមន្ទីរឈឺងាប់ច្រើនឬមួយក៏សង្ស័យផ្ដាសាយគឺថាយើងចុះជាបន្ទាន់ក្នុងកំឡុង24ម៉ោងដែលមានមន្ត្រីចាប់ពីថ្នាក់ជាតិរហូតដល់ថ្នាក់ខេត្តបាទនេះជាចាត់វិធានការដ៏ម៉ឺងម៉ាត់របស់ក្រសួងសុខាភិបាលខ្ញុំគិតថាការខិតខំប្រឹងប្រែងរបស់មន្ត្រីសុខាភិបាលថ្នាក់ដឹកនាំក្រសួងសុខាភិបាលមិនអាចជោគជ័យ 100% ទេបើសិនជាគ្មានការចូលរួមបាទយល់ដឹងឬមួយក៏យកចិត្តទុកដាក់ពីបងប្អូនប្រជាពលរដ្ឋរបស់យើងបាទហើយជាក់ស្ដែងគឺថាក្រោយពីយើងធ្វើអន្តរាគមន៍ផ្សព្វផ្សាយអប់រំគឺថាភាគច្រើនប្រជាពលរដ្ឋយើងបាទតាមសិក្សាស្រាវជ្រាវទៅគាត់យល់ដឹងបាទអំពីជំងឺផ្ដាសាយបាក់សីប៉ុន្តែអ្វីតែមួយគឺថាគាត់មិនទាន់បានប្រតិបត្តិបានល្អដូច្នេះអញ្ចឹងខ្ញុំសូមអំពាវនាវថាជំងឺផ្ដាសាយបាក់សីនេះជាជំងឺមួយដែលកំពុងរីករាលដាលនៅក្នុងប្រទេសរបស់យើងបច្ចុប្បន្ននេះយើងមានរីករាលដាលរហូតដល់ទៅ4-10ខេត្តរាជធានីហើយមានប្រវត្តិផ្ទុះជំងឺផ្ដាសាយបាក់សីឬក៏មួយក៏កំពុងតែផ្ទុះជំងឺនេះដូច្នេះសូមប្រជាពលរដ្ឋទាំងអស់បាទមេត្តាយកចិត្តទុកដាក់ហើយរាយការណ៍ជាបន្ទាន់ទោះបីជាក្នុងករណីឃើញមានមន្ត្រីឈឺងាប់ខុសធម្មតាសូមរាយការណ៍ជាបន្ទាន់ទៅមន្ត្រីជំនាញនៅមូលដ្ឋានឬមួយក៏អាជ្ញាធរដែនដីហើយយើងនឹងបញ្ជូនមន្ត្រីរបស់យើងចុះទៅទប់ស្កាត់ជាបន្ទាន់ហើយក្រសួងសុខាភិបាលក៏មានលេខទូរស័ព្ទទាន់ហេតុការចំនួន3លេខទី1គឺលេខ115បាទដែលជាទូរស័ព្ទលើតុនិងលេខ2ទៀតជាទូរស័ព្ទដៃមានលេខ012 48 89 81និងទៅលោកវិជ្ជបណ្ឌិតអាចវិយតម្លៃបានទេក្នុងចំណោមខេត្តរាជធានីទាំង14ខេត្តមួយណាដែលងាយរងគ្រោះជាងគេសម្រាប់ការឆ្លងជំងឺផ្ដាសាយបាក់សីយើងគិតជាករណីបាទករណីដែលយើងរកឃើញច្រើនដែលយើងដែលជាតំបន់ដែលមានចល័តមន្ទីរបាទហើយនឹងឬមួយជាប្រភពការចិញ្ចឹមហ្នឹងបាទគឺយើងមានខេត្តដូចជាខេត្តនៅប៉ែកខាងកើតប្រទេសយើងមានខេត្តកំពង់ចាមបាទខេត្តកពតតាកែវព្រៃវែងស្វាយរៀងហើយនិងខេត្តកណ្ដាលបាទជាខេត្តមួយដែលមានករណីផ្ដាសាយបាក់សីមុនគេហើយនឹងករណីច្រើនទៅលើមនុស្សហើយបច្ចុប្បន្ននេះអ្វីដែលព្រួយបារម្ភត្រង់ថាបច្ចុប្បន្ននេះជំងឺនេះបានរីករាលដាលពីប្រភពពីដើមដែលកើតតែខេត្តក្រុងខេត្តដែលខ្ញុំបានជំរាបមិញហ្នឹងទៅដល់ខេត្តដទៃទៀតទៅដល់ខេត្តបន្ទាយមានជ័យបាទខេត្តបាត់ដំបងខេត្តពោធិ៍សាត់ខេត្តកំពង់ធំបាទហើយបច្ចុប្បន្ននេះគឺថាបានរីករាលដាលរហូតដល់ខេត្តកោះចេះទៅទៀតបាទដោយពេលវេលាមានកំណត់ខ្ញុំសូមអរគុណលោកវិជ្ជបណ្ឌិតដែលបានផ្ដល់ព័ត៌មានដ៏មានសារៈសំខាន់ទាក់ទងនឹងវត្តមានមេរោគផ្ដាសាយបាក់សីនៅកម្ពុជាក្នុងឆ្នាំ2014សូមជម្រាបថាលោកវិជ្ជបណ្ឌិតលីសវណ្ណជាអនុប្រធាននាយកដ្ឋានប្រយុទ្ធនឹងជំងឺឆ្លងនៃក្រសួងសុខាភិបាលសូមជម្រាបលាលោកវិជ្ជបណ្ឌិតបាទសូមអរគុណជំរាបលាអរគុណស្រីសុភ័ក្រដែលបានរៀបចំនីតិភាពប្រចាំថ្ងៃអំបញ្ញមិញនេះព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃ
នៅថ្ងៃប្រហ័ននេះរដ្ឋមន្ត្រីការបរទេសអាមេរិក John Kerry បានចុះទៅបំពេញទស្សនកិច្ចនៅអាស៊ីទស្សនកិច្ចនៅអាស៊ីចាប់ធ្វើនៅប្រទេសកូរ៉េខាងត្បូងមុននឹងបន្តទៅចិននៅថ្ងៃសុក្រស្អែកនេះរួចបន្ទាប់ពីនោះឥណ្ឌូនេស៊ីនេះជាដំណើរទស្សនកិច្ចលើកទី5ហើយរបស់ប្រមុខការទូតអាមេរិកនៅអាស៊ីខាងកើតក្រោយពេលលោកបានឡើងកាន់កាប់ការងារជាមួយឆ្នាំមកនេះទិសដៅចម្បងនៃទស្សនកិច្ចនេះគឺដើម្បីពិភាក្សាពីនុយក្លេអ៊ែរកូរ៉េខាងជើងនិងសូមឲ្យចិនបញ្ជាក់បំភ្លឺឲ្យច្បាស់លាស់ពីចំនួនបរណភាពដែនទឹកនៅសមុទ្រចិនដែលជាចំនួនបង្កភាពតានតឹងក្នុងតំបន់នីតិព្រឹត្តិការណ៍អន្តរជាតិថ្ងៃនេះយើងមានអន្តរាគមន៍ពីព្រំសៀមសូលីណាជំរាបសួរសូលីណាចាម៉ូនីកាទស្សនកិច្ចរបស់លោក John Kerry នៅក្រុងសេអ៊ូលថ្ងៃនេះមានទិសដៅពិភាក្សាពីបញ្ហានុយក្លេអ៊ែររបស់កូរ៉េខាងជើងជាមួយកូរ៉េខាងត្បូងតើអ្វីទៅដែលលោក John Kerry ធ្វើមុនគេក្នុងជំនួបជាមួយប្រធានាធិបតីកូរ៉េខាងត្បូងប៉ាក គុនហឺនិងថ្នាក់ដឹកនាំកូរ៉េខាងត្បូងជាច្រើនទៀតនោះសូលីណានៅអាស៊ីខាងកើតប្រមុខការទូតអាមេរិក John Kerry បំពេញទស្សនកិច្ចចំពេលដែលកូរ៉េខាងត្បូងនិងជប៉ុនកំពុងឆ្លោះគ្នាដោយសារតែកូរ៉េខាងត្បូងមិនពេញចិត្តនឹងការដែលនាយករដ្ឋមន្ត្រីជប៉ុន Shinzo Abe បានចុះទៅវិហារ Yasukuni រំលឹកវិញ្ញាណក្ខន្ធអតីតទាហានជប៉ុនកាលពីខែធ្នូកន្លងទៅនោះបញ្ហាគឺថានៅវិហារ Yasukuni នោះមានចារឈ្មោះអតីតមេទាហាន14រូបដែលត្រូវតុលាការអន្តរជាតិដាក់ពិរុទ្ធថាជាអក្រិតជនសង្គ្រាមប្រធានាធិបតីកូរ៉េខាងត្បូងប៉ាក គុនហឺបានដាក់លក្ខខណ្ឌដល់លោក Abe ថាក្រុងសេអ៊ូលនឹងធ្វើជំនួបកម្ពុជាជាមួយក្រុងតូក្យូករណីលោកអាបេព្រមថ្កោលទោសពីអំពើកាប់សម្លាប់ដែលទាហានជប៉ុនធ្លាប់បានប្រព្រឹត្តនៅពេលមានសង្គ្រាមនិងពេលជប៉ុនបានដាក់អាណានិគមនៅឧបទ្វីបកូរ៉េចន្លោះពីឆ្នាំ1910ដល់ឆ្នាំ1945ចាដោយសារប្រវត្តិសាស្ត្រជូរចត់រវាងជប៉ុននិងកូរ៉េខាងត្បូងទស្សនកិច្ចរបស់លោកអាបេនៅវិហារ Yasukuni ប្រៀបបានទៅនឹងការលើកដំកើងការឈ្លានពានរបស់ជប៉ុនក្នុងទឹកដីកូរ៉េជាការមើលងាយមើលថោកដល់ប្រជាជនកូរ៉េខាងត្បូងចាហើយដោយឡែកជប៉ុននិងកូរ៉េខាងត្បូងគឺជាដៃគូចម្បងរបស់សហរដ្ឋអាមេរិកក្នុងកិច្ចប្រជុំកម្ពុជា6ប្រទេសស្ដីពីនុយក្លេអ៊ែរកូរ៉េខាងជើងដែលជាទិសដៅចម្បងក្នុងទស្សនកិច្ចរបស់លោក John Kerry នៅថ្ងៃនេះកិច្ចប្រជុំ6ប្រទេសនេះគឺមានការចូលរួមពីចិនរុស្ស៊ីកូរ៉េខាងត្បូងជប៉ុនអាមេរិកនិងកូរ៉េខាងជើងមានទិសដៅជំរុញក្រុងព្យុងយ៉ាងឲ្យបោះបង់ចោលកម្មវិធីនុយក្លេអ៊ែររបស់ខ្លួនដូច្នេះប្រសិនបើកូរ៉េខាងត្បូងនិងជប៉ុននៅតែបន្តបញ្ចេញមុខយក្សដាក់គ្នាខំគ្នាវាអាចនឹងបង្កផលប៉ះពាល់ដល់កិច្ចពិភាក្សានុយក្លេអ៊ែរនេះលោក Kerry នឹងបញ្ចុះបញ្ចូលក្រុងសេអ៊ូលនិងក្រុងតូក្យូឲ្យកាត់បន្ថយភាពតានតឹងរវាងគ្នានឹងគ្នាព្រោះថាបញ្ហាប្រឈមចម្បងនៅអាស៊ីខាងកើតនៅពេលនេះគឺការគម្រាមកំហែងនុយក្លេអ៊ែរពីសំណាក់កូរ៉េខាងជើងនិងបញ្ហាតានតឹងក្នុងចំនួនដណ្ដើមបរណភាពដែនទឹកនៅសមុទ្រចិនឯណោះទេហើយនៅថ្ងៃសុក្រស្អែកនេះក្នុងដំណើរទស្សនកិច្ចនៅក្រុងប៉េកាំងលោក John Kerry ក៏នឹងជជែកពិភាក្សាជាមួយថ្នាក់ដឹកនាំចិនពីបញ្ហានុយក្លេអ៊ែរកូរ៉េខាងជើងនេះដែរសូមបញ្ជាក់ថាចិនគឺជាសម្ព័ន្ធមិត្តជិតដិតរបស់កូរ៉េខាងជើងដូច្នេះចិនមានទឹកមាត់ប្រៃក្នុងការបញ្ចុះបញ្ចូលកូរ៉េខាងជើងក្នុងសំណុំរឿងនុយក្លេអ៊ែរទស្សនកិច្ចប្រមុខការទូតអាមេរិកនៅក្រុងសេអ៊ូលធ្វើឡើងមួយថ្ងៃប៉ុណ្ណោះបន្ទាប់ពីជំនួបកម្ពុជារវាងកូរ៉េខាងជើងនិងកូរ៉េខាងត្បូងនៅថ្ងៃពុធម្សិលមិញក្រុងសេអ៊ូលនៅតែជជែកបញ្ជាក់ដដែលថាមិនលុបចោលសមយុទ្ធយោធាដែលត្រូវធ្វើជាមួយអាមេរិកនោះទេអញ្ចឹងតើទស្សនកិច្ចលោក Kerry នេះអាចនឹងបង្កើនភាពតានតឹងធ្វើឲ្យក្រុងព្យុងយ៉ាងប្រែចិត្តលុបចោលជំនួបគ្រួសារកូរ៉េដែលបែកបាក់គ្នាក្រោយសង្គ្រាមដែរឬទេសូលីណាចានេះជាចំណុចនយោបាយក្តៅគគុករវាងអាមេរិកនិងប្រទេសកូរ៉េទាំងពីរហើយស្រួលមិនស្រួលវាអាចប៉ះពាល់ធ្ងន់ដល់កិច្ចពិភាក្សា6ប្រទេសស្ដីពីនុយក្លេអ៊ែរកូរ៉េខាងជើងទៀតផងថ្មីនេះកូរ៉េខាងជើងធ្លាប់លុបចោលទស្សនកិច្ចរបស់បេសកជនអាមេរិកមួយរូបរួចមកហើយដែលចង់ចុះមកសុំឲ្យក្រុងព្យុងយ៉ាងដោះលែងពលរដ្ឋអាមេរិកមួយរូបការលុបចោលនេះគឺដោយសារតែសមយុទ្ធយោធារវាងក្រុងសេអ៊ូលនិងក្រុង Washington នេះឯងក្នុងក្រសែភ្នែករដ្ឋាភិបាលក្រុងព្យុងយ៉ាងសមយុទ្ធយោធានេះជាការត្រៀមជើងព្រួលវាយលុកចូលទឹកដីកូរ៉េខាងជើងទោះជាក្រុងសេអ៊ូលនិងក្រុង Washington បានបដិសេធក៏ដោយចុះក្នុងជំនួបជាមួយកូរ៉េខាងត្បូងនៅថ្ងៃពុធម្សិលមិញកូរ៉េខាងជើងបានទទូចជាថ្មីម្ដងទៀតសូមឲ្យក្រុងសេអ៊ូលលើកពេលសមយុទ្ធយោធា2ថ្ងៃដើម្បីកុំឲ្យប៉ះពាល់ដល់ជំនួបគ្រួសារកូរ៉េទាំងសងខាងដែលបានបែកបាក់គ្នាក្រោយសង្គ្រាមកូរ៉េនោះប៉ុន្តែក្រុងសេអ៊ូលនៅតែជជែកចង់គោរពតាមកាលវិភាគសមយុទ្ធយោធាដែលត្រូវនឹងប្រព្រឹត្តទៅពីថ្ងៃ24កុម្ភៈដល់ថ្ងៃ18មេសាកូរ៉េខាងត្បូងបានប្រាប់នៅថ្ងៃប្រហ័ននេះថានឹងជួបជាមួយកូរ៉េខាងជើងពិភាក្សាគ្នាម្ដងទៀតនៅពេលនេះប្រហែលជាក្រុងសេអ៊ូលអាចបន្ទន់ចំហបន្តិចវិញព្រោះថាប្រសិនបើខ្លួនបន្តទំនាស់ឥតប្រយោជន៍ជាមួយក្រុងព្យុងយ៉ាងនោះស្ថានភាពតានតឹងនឹងអាចផ្ទុះឡើងជាថ្មីម្ដងទៀតនៅទ្វីបកូរ៉េពិសេសចំពេលមានទស្សនកិច្ចលោក Kerry នៅពេលនេះផងចាដូច្នេះនៅពេលនេះអ្វីដែលគេកំពុងរងចាំមើលនោះគឺថាតើក្រុងសេអ៊ូលអាចបន្ទន់ចំហលើកពេលសមយុទ្ធយោធាតាមសំណុំពររបស់ក្រុងព្យុងយ៉ាងឬក៏យ៉ាងណាហើយខ្ញុំសូមរំលឹកថាទស្សនកិច្ចលោក Kerry នៅអាស៊ីគឺស្ថិតក្នុងយុទ្ធសាស្ត្ររបស់អាមេរិកនៅអាស៊ីកន្លងមកតែងតែមានការរិះគន់ថាអាមេរិកបំភ្លេចអាស៊ីដោយចាប់អារម្មណ៍តែបញ្ហានៅអ៊ីស្រាអែលនិងប៉ាឡេស្ទីន
នៅខែមេសាខាងមុខនេះប្រធានាធិបតីអាមេរិកអូបាម៉ាក៏នឹងបំពេញទស្សនកិច្ចនៅអាស៊ីបន្តពីលោក Kerry បន្តពង្រឹងទំនាក់ទំនងអាមេរិកនិងអាស៊ីឡើងវិញប្រធានាធិបតីអាមេរិកនឹងទស្សនកិច្ចជប៉ុនកូរ៉េខាងត្បូងម៉ាឡេស៊ីនិងហ្វីលីពីនកាលពីខែតុលាឆ្នាំមុនប្រធានាធិបតីអូបាម៉ាបានលុបចោលដំណើរទស្សនកិច្ចនៅអាស៊ីនេះដោយសារតែជាប់រវល់រឿងបញ្ហាថវិកាក្នុងស្រុកអរគុណសូលេណាចំពោះបទអន្តរាគមន៍នៅថ្ងៃនេះស្ដាប់វិទ្យុបារាំង RFE លោកអ្នកនឹងស្គាល់ពិភពលោកកាន់តែច្បាស់លោកអ្នកកំពុងស្ដាប់វិទ្យុបារាំងអន្តរជាតិ RFE ជាខេមរៈភាសាបទយូកាចាប់តាំងពីពាក់កណ្ដាលឆ្នាំ2011មកលោកសំសាគុណដែលជាមន្ត្រីនគរបាលចូលនិវត្តន៍បានធ្លាក់ខ្លួនឈឺជំងឺខូចក្រលៀននិងជំងឺថ្លើមប្រភេទសេព្រមទាំងធ្លាយក្រពះដែលបណ្ដាលឲ្យឈាមហូរចេញស្ទើរអស់ពីខ្លួនដោយមានជំងឺដ៏ធ្ងន់ធ្ងរយ៉ាងដូចនេះបានតម្រូវឲ្យក្រុមគ្រួសារស្វែងរកឈាមដើម្បីចាក់បញ្ចូលបំពេញបន្ថែមនិងផ្លាស់ប្ដូរឈាមក្នុងខ្លួនឈាមដែលលោកទទួលបានពីការបរិច្ចាគពីមជ្ឈមណ្ឌលជាតិផ្ដល់ឈាមដើម្បីផ្លាស់ប្ដូរឈាមនិងបន្តជីវិតរបស់លោករហូតដល់បច្ចុប្បន្នលោកសំសាគុណទទួលបានឈាមចំនួន500ផ្លោកហើយបានជួយបន្តជីវិតរូបគាត់ឲ្យអាចរស់នៅជាមួយប្រពន្ធនិងកូនស្រីការផ្ដល់ឈាមដែលក្រុមគ្រួសារលោកបានអះអាងថាល្អជាងធ្វើបុណ្យ7វត្តទៀតផងសូមអញ្ជើញស្ដាប់បទយការបស់សុនមេសាដូចតទៅស្មីខ្ញុំនេះគាត់ឈ្មោះសំសាគុណគាត់ចាប់ផ្ដើមឈឺធ្ងន់ហ្នឹងគឺតាំងពីពាក់កណ្ដាលឆ្នាំ2011ហើយគាត់ចាប់ផ្ដើមលាងឈាមគាត់ក៏មានជំងឺមួយអមទៀតគឺជំងឺថ្លើមរបស់គាត់ហេប៉ាទីត C ហ្នឹងដូច្នេះការប្រើប្រាស់ថ្នាំធ្វើឲ្យគាត់ខូចកាពះទៀតហើយកាពះគាត់ក៏រលាកហើយដបៅគឺអ៊ីលសែកាពះហ្នឹងហើយធ្វើឲ្យគាត់ហូរឈាមមិនឈប់ហើយធ្វើឲ្យគាត់បាត់បង់ឈាមច្រើនអេម៉ាតូគ្រីតរបស់គាត់គឺចុះទាបរហូតនៅតែ15ហើយបើយើងមិនសង្គ្រោះដោយការបញ្ចូលឈាមបន្ទាន់ទេគឺគាត់អាចរស់បានទេនេះជាការរៀបរាប់របស់លោកស្រីកែតបតៃពីសភាពជំងឺរបស់ស្វាមីគាត់លោកសំសាគុណដែលបានធ្លាក់ខ្លួនឈឺជំងឺខូចក្រលៀនដែលតម្រូវឲ្យគាត់ត្រូវប្ដូរឈាមជាច្រើនដើម្បីដូរយកការរស់រានមានជីវិតហើយរហូតដល់គាត់មិនមែនថាផ្លឹកគឺគាត់ដាច់ខ្យល់ទាំងហើមកដកគឺតើតែយើងជួយសង្កត់រុញពេទ្យមកជួយឲ្យចាក់ថ្នាំយ៉ាងច្រើនដើម្បីឲ្យគាត់ដកដង្ហើមឡើងវិញបានហើយពិនិត្យឈាមទៅគឺគាត់ខ្វះឈាមខ្លាំងមែនទែនដូច្នេះយើងត្រូវការរត់ទៅរកឈាមជាបន្ទាន់ដើម្បីទប់ស្កាត់ឲ្យគាត់មានឈាមក្នុងខ្លួនឡើងវិញគឺគាត់អាចនិយាយដឹងខុសត្រូវឡើងវិញបានខ្លះហើយបន្តការដល់ឈាមដល់គាត់នឹងរហូតបញ្ចូលឈាមរហូតមកជំងឺខូចក្រលៀនជំងឺថ្លើមប្រភេទ C រួមទាំងជំងឺរលាកក្រពះរបស់លោកសាគុណដែលមានវ័យ68ឆ្នាំរូបនេះបានតម្រូវឲ្យក្រុមគ្រួសាររបស់លោកត្រូវការឈាមជាច្រើនដើម្បីបំពេញឈាមដែលបានបាត់បង់ក្រៅការធ្លាក់ខ្លួនឈឺជំងឺនេះនៅក្នុងខែឧសភាឆ្នាំ2011មកក្រុមគ្រួសារត្រូវការឈាមយ៉ាងច្រើនឈាមដែលក្រុមគ្រួសារបានស្វែងរកយ៉ាងលំបាកពីបងប្អូននិងសាច់ញាតិមុននឹងបានទទួលការបរិច្ចាគឈាមពីមជ្ឈមណ្ឌលជាតិផ្ដល់ឈាមខ្ញុំទទួលឈាមពីពេទ្យអង្គឌួងតាំងពីខ្ទង់ខែ10ឆ្នាំ2011ដំបូងគឺខ្ញុំមានសាច់ញាតិហើយនឹងញាតិមិត្តបងប្អូនដែលនៅស្រុកភូមិជាមួយគឺយើងចេះតាគៀងកងហើយបញ្យល់គេឲ្យគេជួយឲ្យដែលគេអាណិតស្រឡាញ់គាត់ក៏គេមកជួយផ្ដល់ហើយខ្ញុំនាំគេមកម្ដង3-4 នាក់ 4-5 នាក់អញ្ចឹងមកផ្ដល់ឈាមជូនគាត់អញ្ចឹងទៅយើងបដូរទៅបានទៅតែដល់ក្រោយមួយទៀតគេរវល់ការងារខ្លះគេចេញទៅថៃបាត់ខ្លះគេទៅណាទៅណីអស់ទៅក៏យើងកាន់តែមិនបានហើយអ្នកដែលផ្ដល់ឲ្យយើងគឺទៀង3ខែគឺគេមកផ្ដល់ម្ដងតែវាមិនបានគ្រប់ចំនួននៃការប្រើប្រាស់របស់គាត់ក្នុង3ខែមកម្ដងហើយមនុស្សត្រឹម 4-5 នាក់វិលវាមិនអាចគ្រប់ចំនួននៃការប្រើប្រាស់របស់គាត់សង្ឃថាមួយសប្តាហ៍គឺគាត់ត្រូវការ2ផ្លោកទៅ3ផ្លោកបានគ្រប់ការផ្ដល់នេះវាមិនអាចដល់លោកគ្រូខាងនាយកនិងនាយករងនៃមន្ទីរប្រចាំមណ្ឌលផ្ដល់ជាតិដល់ឈាមនេះគាត់ឃើញអញ្ចឹងក៏គាត់មានមេត្តាធម៌គាត់ជួយឧបត្ថម្ភយើងដល់ពេលដែលយើងមាន
អ្នកផ្ដល់ក៏បានបើអត់អ្នកផ្ដល់ក៏គាត់នៅតែជួយ កំពុងអង្គុយលឺសាឡុងចិត្តស្វាមីរបស់គាត់ហើយជាញឹកញយបានយកដៃស្ដាំអង្អែលក្បាលជង្គង់របស់ស្វាមីតើមានរូបរាងស្គមស្គាំងនិងស្រីស្លាំងអ្នកស្រីកែតបរតីបាននិយាយពីសារៈសំខាន់នៃការផ្ដល់ឈាមលាយនឹងទឹកភ្នែកថា ឈាមរបស់អស់លោកគឺយើងខ្ញុំបានប្រើប្រាស់ផ្ទាល់ដោយមិនមានការចំណាយថវិកាហើយបានជួយជីវិតដែលខ្ញុំឲ្យបានរស់រហូតដល់ពេលនេះខ្ញុំអរគុណខ្លាំងណាស់ខ្ញុំរំភើបណាស់ក្នុងការទឹកចិត្តរបស់លោកនៃក្តីស្រឡាញ់របស់លោកចំពោះជនរួមជាតិចំពោះមនុស្សជាតិដូចគ្នាហើយជួយឲ្យខ្ញុំបានរស់បានសុខរហូតដល់ពេលនេះហើយដល់ទទួលការបានបញ្ចូលឈាមបានគ្រប់គ្រាន់ទើបគាត់ដឹងខុសត្រូវហើយឥឡូវនេះរហូតដល់គាត់ដើរចូលបន្ទប់ទឹកដើរក្នុងផ្ទះអីបានហើយម្ដងម្កាលចេញទៅយកខ្យល់អាកាសនឹងក្រៅបានហើយគាត់និយាយស្ដីដឹងខុសត្រូវហើយចងចាំឡើងវិញទាំងអស់ដោយថាឈាមគាត់មានមិនគ្រប់ទេក៏មិនតែថាវាល្មមក្នុងការដែលគាត់រស់នៅបានដោយថារហូតទៅណាហើយសង្ឃឹមថាគាត់រស់បានតទៅទៀតដោយសារតែចិត្តសប្បុរសធម៌របស់សប្បុរសជននៅតែបន្តការផ្ដល់ឈាមនឹងដែលខ្ញុំក៏រស់នៅបានតទៅទៀតម្យ៉ាងវិញទៀតគឺជានិយាយរួមកុសលផលបុណ្យដ៏ធំធេងបំផុតដែលការផ្ដល់ឈាមធ្វើឲ្យជីវិតមនុស្សបានរស់ដោយសារការផ្ដល់ឈាមរបស់សប្បុរសជនទាំងអស់ហើយដូច្នេះកុសលធំធេងនេះជួយយើងថាបើនិយាយទៅយើងចង់ទៅធ្វើបុណ្យ7វត្តក៏វាអត់ស្មើនឹងការផ្ដល់ឈាមម្ដងដែលយើងបានធ្វើដែរព្រោះការជួយជីវិតមនុស្សព្រោះយើងមិនងាយបានជួយជីវិតមនុស្សឲ្យរស់បានកាលពីមុនដែលលោកគ្រូអត់ទាន់ឈឺគឺធម្មតានៅនេះដែលចាប់អារម្មណ៍ថារឿងផ្ដល់ឈាមអីទេឬក៏យ៉ាងម៉េចទោះជាមានទឹកចិត្តថាចង់ផ្ដល់ខ្លះតែក៏មិនយល់ថាវាជាសារៈសំខាន់ខ្លាំងខ្លាណាស់ដែរព្រោះយើងអត់ទាន់មានទរៈអីដែលថាត្រូវទៀមទាថាត្រូវផ្ដល់ឈាមត្រូវអីអញ្ចឹងតែដល់ពេលយើងមានទុកធ្ងន់ដែលថាការផ្ដល់ឈាមវាត្រូវការចាំបាច់ណាស់បានយើងស្ទុះស្ទាយើងភ័យមែនតើហើយយើងសង្វាតទៅរកធ្វើម៉េចអ្នកផ្ដល់ឈាមបានធ្វើម៉េចដើម្បីបានឈាមយកមកប្រើប្រាស់សម្រាប់គាត់បានមានលំនៅឋាននៅក្នុងខណ្ឌទួលគោកសង្កាត់បឹងកក់ពីលោកសំសគុណដែលជាអតីតមន្ត្រីនគរបាលក្រសួងមហាផ្ទៃនៅពេលនេះអាចដើរបានអង្គុយបានខ្លួនឯងហើយក្រៅពីបានផ្ញើខ្លួនលើក្រែមន្ទីរពេទ្យអស់រយៈពេល7ឆ្នាំមិនថាពេទ្យនៅក្នុងស្រុកនិងពេទ្យនៅក្រៅស្រុកនោះទេនិយាយសំឡេងខ្សោៗនោះលោកសំសគុណនៅតែត្រូវការលាងឈាមក្នុងមួយអាទិត្យពី2ទៅ3ដងតែត្រូវការឈាមប្រមាណពី3ផ្លោកនៅក្នុងមួយសប្តាហ៍ឈាមដែលគិតរហូតមកដល់បច្ចុប្បន្ននេះលោកបានប្រើប្រាស់អស់មិនតិចជាង500ផ្លោកនោះទេពីមជ្ឈមណ្ឌលជាតិផ្ដល់ឈាមនៅក្នុងការថែទាំខ្ញុំហើយជាពិសេសទៅទៀតនោះគឺដោយសារការយកចិត្តទុកដាក់របស់មជ្ឈមណ្ឌលផ្ដល់ឈាមដែលលោកដល់ឲ្យខ្ញុំដោយគ្មានការគិតពីតម្លៃគិតពីការទៀមទាអ្វីទាំងអស់គឺគាត់គឺថាមានសន្តានចិត្តដ៏ល្អបំផុតចំពោះអ្នកជំងឺមិនថាខ្ញុំមិនថាគេទេគឺថាឲ្យតែមានសេចក្តីត្រូវការឈាមគឺគាត់ផ្ដល់ឲ្យទៅតាមការជាក់ស្ដែងបាទក្នុងពេលបច្ចុប្បន្ននេះគឺយើងបានឆ្លើយតបទៅនឹងអ្វីដែលជាតម្រូវការរបស់មន្ទីរពេទ្យរបស់ជនរងគ្រោះប៉ុន្តែដើម្បីនឹងឆ្លើយតបនេះបានហ្នឹងគឺថាយើងមានសប្បុរសជនស្ម័គ្រចិត្តបរិច្ចាគឈាមប្រមាណជា 35% ប៉ុណ្ណោះដូច្នេះគឺបងប្អូនក្រុមគ្រួសាររបស់អ្នកជំងឺប្រមាណជា 65% ទៀតដែលត្រូវចូលរួមចំណែកនៅក្នុងការផ្គត់ផ្គង់ឈាមឲ្យបានគ្រប់គ្រាន់ទៅដល់គ្រប់អ្នកជំងឺទាំងអស់ហើយយើងត្រូវការឲ្យមានឈាមដែលជាប្រភពនៃអំណោយឈាមពីសប្បុរសជនដែលជាអ្នកស្ម័គ្រចិត្តបរិច្ចាគឈាមពីព្រោះយើងត្រូវការឈាមដែលមានសុវត្ថិភាពចង់បានឲ្យមានឈាមហ្នឹងគ្រប់គ្រាន់មាននៅគ្រប់ពេលវេលាទាំងអស់ដើម្បីទៅតាមសេចក្តីត្រូវការរបស់ជនរងគ្រោះដែលសម្រាប់ព្យាបាលប្រធានមជ្ឈមណ្ឌលជាតិផ្ដល់ឈាមលោកវិជ្ជបណ្ឌិតហុកកំជេងបានអះអាងថាជារៀងរាល់ថ្ងៃមជ្ឈមណ្ឌលជាតិទាំងមូលត្រូវការឈាមចំនួន 1000 ផ្លោកដើម្បីស្តុកទុកនៅក្នុងធនាគារឈាមរបស់ខ្លួនព្រោះថាមានមនុស្សប្រហែលជា20នាក់ដែលត្រូវការឈាមជាប្រចាំជាមួយនឹងតម្រូវការឈាមដ៏សន្ធឹកសន្ធាប់បែបនេះប្រធានមជ្ឈមណ្ឌលជាតិបានអំពាវនាវឲ្យពលរដ្ឋដែលគ្រប់អាយុនិងគ្រប់លក្ខខណ្ឌផ្ដល់ឈាមចូលរួមផ្ដល់ឈាមនៅក្នុងយុទ្ធនាការប្រមូលឈាមនៅថ្ងៃទី14កុម្ភៈនៅមន្ទីរពេទ្យព្រះអង្គឌួងប
ព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅ Visual បារាំង AFE អរគុណសុនមេសាដែលបានរៀបចំបទយូហ្គាសម្រាប់យប់នេះ Chronique bilingue Joseph Tadpet នាទីខ្ញុំនិយាយពីភាសាដោយ Tadpet នៅក្នុងនាទីខ្ញុំនិយាយពីភាសានៅថ្ងៃនេះ Tadpet ដែលជាសាស្ត្រាចារ្យមកពីវិទ្យាស្ថាន INALCO ក្នុងទីក្រុងប៉ារីប្រទេសបារាំងនឹងរៀបរាប់ប្រាប់លោកអ្នកអំពីប្រវត្តិនិងតួនាទីនៃវិទ្យាស្ថានពុទ្ធសាសនបណ្ឌិតសូមអញ្ជើញស្ដាប់ដូចតទៅសង្វាត់លើកហាត់ស្វាយបង្គំអើយគុំកែវទុបៃដល់ជាធំមេត្តាបៃតាបុព្វការីគុំគ្រូហើយខ្ញុំបាទសង្វាត់ឬបរោះទៀតសំដីទៅតាមសូសាប់ជំរាបជាបៃអត្តន័យរៀបរកជំរាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីថ្ងៃនេះខ្ញុំបាទសូមលើកយកប្រធានបទស្ដីអំពីប្រវត្តិនិងតួនាទីនៃវិទ្យាស្ថានពុទ្ធសាសនបណ្ឌិតមកបកស្រាយជូន L'histoire de l'Institut bouddhique est étroitement liée à celle qu'il avait imaginée et créée en 1930, Suzanne Karpelès. ដូច្នេះខ្ញុំបាទនឹងលើកយកប្រវត្តិរបស់អ្នកស្រី Suzanne Karpelès មកបកស្រាយជូនផងដែរដោយសំអាងទៅលើអត្ថបទរបស់លោកបណ្ឌិត King Hokdi បោះពុម្ពផ្សាយនៅក្នុងទស្សនាវដ្តីសិក្សាចក្រលេខ 8 និងលេខ 9 ឆ្នាំ 2006 និងឆ្នាំ 2007 Suzanne Karpelès est de nationalité française, née à Paris en 1890. Avant de rentrer à l'école française d'Extrême-Orient comme membre et avant de venir en Indochine, ça veut dire au Cambodge en 1923, elle a obtenu le diplôme de l'indologie de l'école pratique des hautes études à Paris, ainsi que le diplôme de siamois de l'école des langues orientales, actuellement Institut national des langues et civilisations orientales. អ្នកស្រី Suzanne Karpelès មានជំនាញមិនត្រឹមតែលើភាសាបាលីនិងភាសាសៀមទេនៅពេលអ្នកស្រីមកដល់ប្រទេសខ្មែរមុនដំបូងនោះតែព្រមទាំងលើវិស័យព្រះពុទ្ធសាសនាទៀតផងក្រោយពីបានអញ្ជើញទៅធ្វើការស្រាវជ្រាវ2លើកដែលមានរយៈពេលវែង1923និង1924នៅប្រទេសសៀមលើគម្ពីរព្រះពុទ្ធសាសនាអ្នកស្រីក៏មានគំនិតចង់ឲ្យព្រះពុទ្ធសាសនានៅប្រទេសខ្មែរនិងប្រទេសលាវដកខ្លួនចេញពីឥទ្ធិពលរបស់ពុទ្ធសាសនាសៀម En 1930 furent ainsi créés deux instituts bouddhiques, un au Cambodge et un au Laos, et Suzanne Karpelès fut nommée à la tête de ces deux institutions. Avant la création de l'Institut bouddhique au Cambodge, elle occupait la fonction de conservatrice de la bibliothèque royale qui fut inaugurée en 1926 par le roi Sisovat. Yongtam Lok Bandit King Hokdi, អ្នកស្រី Suzanne Karpelès មានឥទ្ធិពលនិងតួនាទីដ៏ចម្បងក្នុងការសិក្សានិងការងាររបស់ភិក្ខុជួនណាតនិងភិក្ខុហួតតាតដែលជាអ្នកមានគុណយ៉ាងចម្បងក្រៃលែងលើអក្សរសាស្ត្រនិងវប្បធម៌និងភាសាខ្មែរ Depuis sa création, l'Institut bouddhique fut imaginé par les autorités du protectorat français comme un lieu permettant de resserrer le lien entre les communautés bouddhiques khmères et laotiennes pour contrer l'influence siamoise sur ces deux communautés. Or, au Cambodge, très vite, il fut devenu un lieu de rencontre pour les intellectuels et écrivains cambodgiens, et d'après l'administration coloniale, un refuge pour les premiers nationalistes cambodgiens tels que Sun Ngoc Thanh, qui en fut directeur adjoint dans les années 1930. ដោយហេតុនេះហើយបាននៅកំឡុងពេលសង្គ្រាមលោកលើកទី2ជាពិសេសនៅឆ្នាំ1941ក្រោមរដ្ឋាភិបាល Vichy គឺរដ្ឋាភិបាលបារាំងដែលចូលដៃជាមួយពួកអាល្លឺម៉ង់ណាស៊ីអាញាធរបារាំងសេះនៅឥណ្ឌូចិនបានព្យួរតំណែងរបស់អ្នកស្រី Suzanne Karpelès ឈប់ឲ្យជានាយកវិទ្យាស្ថានពុទ្ធសាសនបណ្ឌិតតទៅទៀតគេចោទអ្នកស្រីថាមានដើមកំណើតជាជនជាតិស្វីសហើយទោសធ្ងន់ជាងគេនោះគឺអ្នកស្រីបម្រើផលប្រយោជន៍ខ្មែរច្រើនជាងផលប្រយោជន៍បារាំងព្រោះពុទ្ធសាសនបណ្ឌិតជាជំរករបស់អ្នកជាតិនិយមខ្មែរដែលប្រឆាំងនឹងអាណានិគមបារាំងសេះអាញាធរបារាំងសេះ
បានតែងតាំងលោកភៀឌីពងជំនួសអ្នកស្រីក្នុងគ្រានោះតែលុះសង្គ្រាមចប់ទៅអ្នកស្រីបានត្រឡប់មកកាន់តំណែងនេះដោយដើមវិញ À sa retraite, Suzanne Karpeles est rentrée dans le bouddhisme et partie à Pondichéry, en Inde, dans un monastère pour mener une vie de méditation et de recueillement jusqu'à la fin de sa vie en 1968. ដោយលោកបណ្ឌិត King Hokdi បានគូបង្ហាញយ៉ាងច្បាស់អ្វីដែលគួរឲ្យចាប់អារម្មណ៍តាក់ទងនឹងជីវប្រវត្តិរបស់លោកស្រី Suzanne Karpeles នោះគឺអ្នកស្រីអាចជាឧទាហរណ៍ដ៏ពិសេសដែលបង្ហាញថាក្នុងសម័យអាណានិគមបារាំងសេះទាំងអស់មិនបានប្រព្រឹត្តតែអំពើជិះជាន់លោភលន់មកលើប្រជាជនខ្មែរនិងចង់បំបត្តិវប្បធម៌ខ្មែរទាំងស្រុងដោយអ្នកប្រាជ្ញសម័យថ្មីខាងពួកអាមេរិកដែលអះអាងដោយខ្វះហេតុផលនោះទេឧទាហរណ៍ដូចជាសៀវភៅរបស់លោកស្រីបណ្ឌិត Penny Edwards ជាដើមហើយម្យ៉ាងទៀតអ្នកស្រី Suzanne Karpeles ក៏មិនមែនជាករណីមួយដាច់ដោយឡែកក្នុងសម័យនោះដែរGrâce à cette initiative de Suzanne Karpeles et aussi aux efforts de ses collaborateurs cambodgiens, l'Institut bouddhique au Cambodge est devenu l'institut intellectuel de référence pendant tout le XXe siècle dans le domaine de la culture et de la langue cambodgienne. En effet, peu après la création de l'Institut, Suzanne Karpeles a mis en place de nombreux programmes de recherche et de publication. Tout n'est-il trop mon propreរបស់វិទ្យាស្ថាននេះគឺការសិក្សាស្រាវជ្រាវពីព្រះពុទ្ធសាសនាដោយយកគម្ពីរអត្ថបទនិងដីកានានាមកធ្វើជាមូលដ្ឋានចម្បងតាមគោលការណ៍នេះស្ថាប័នបានបោះផ្សាយនៅអត្ថបទនិងដីកានានាដែលទាក់ទងនឹងព្រះពុទ្ធសាសនាដើម្បីរក្សាឲ្យបានគង់វង្សសម្រាប់អ្នកស្រាវជ្រាវនិងពិសេសទៅទៀតគឺសម្រាប់កូនខ្មែរចំនួនក្រោយដូចជាយើងទាំងអស់គ្នាសពថ្ងៃ Le premier épisode de Tripitaka fut publié en 1931 sous la direction de Suzanne Karpeles elle-même. La commission des mœurs et coutumes fut instituée en 1934, a publié de nombreux ouvrages tels que le recueil des contes en 9 volumes, le recueil sur les danses populaires khmer, le recueil sur les journaux populaires, un ouvrage sur la musique khmer, etc. ក្រោមអធិបតីភាពរបស់លោកស្រី Suzanne Karpeles ពុទ្ធសាសនបណ្ឌិតបានបោះពុម្ពផ្សាយវចនានុក្រមខ្មែរភាគ1លើកដំបូងបង្អស់នៅឆ្នាំ1943ក្រោយពីសៀវភៅតាក់ទងនឹងទំនៀមទម្លាប់និងពុទ្ធសាសនបណ្ឌិតបានបោះពុម្ពផ្សាយនៅអត្ថបទអក្សរសិល្ប៍បុរាណខ្មែរនានាដូចជារឿងមរណមេដារឿងនាងកាកីរឿងសពសង្វាររឿងព្រះចិនវង្សរឿងសពសិទ្ធរឿងរាមកេរ្តិ៍ជាដើម L'Institut bouddhique est doté d'un moyen de diffusion le journal Kampuchea Surya, dans lequel Suzanne Karpeles encourageait les jeunes talents khmer à publier des textes littéraires modernes. Ainsi, on pouvait lire les premiers textes de Kemha comme L'eau de Tonle Sap en 1939 ou les premiers textes de Nyok Tham comme Baisat Sneha en 1942, etc. ការចោទពីសំណាក់អាជ្ញាធរបារាំងសេះទៅលើអ្នកស្រី Suzanne Karpeles ថាអ្នកស្រីធ្វើការឲ្យខ្មែរដើម្បីប្រឆាំងនឹងអាណានិគមបារាំងសេះនោះក៏មិនជាការខុសទាំងស្រុងនោះដែរព្រោះថាស្ថាប័នពុទ្ធសាសនាបណ្ឌិតបានប្រមូលផ្ដុំនៅកវីនិងបញ្ញវន្តខ្មែរឲ្យមានឱកាសធ្វើការជាមួយគ្នានិងមានឱកាសយល់ដឹងនៅតម្លៃនៃវប្បធម៌របស់ជាតិចាប់ពីពេលនោះមកបញ្ញវន្តលែងព្រមទទួលយកការមាក់ងាយពីសំណាក់បារាំងសេះដែលមកដាក់អាណានិគមលើខ្លួនតទៅទៀតដូច្នេះហើយបានកើតមានចលនាជាតិនិយមក្នុងក្រមបញ្ញវន្តខ្មែរចាប់ពីពេលនោះមក Comme il a été signalé plus haut, Seng Ngok Thang, ancien directeur adjoint de l'Institut bouddhique, proclama l'indépendance du Cambodge de la tutelle française le 12 mars 1945 avec l'aide du Japon. មកដល់សប្តាហ៍នេះវិទ្យាស្ថានពុទ្ធសាសនាបណ្ឌិតដែលមានទីតាំងក្នុងអគារតូចមួយនៅជិតអគារ Casino Naga ដ៏ធំចង្ក្រាននៅតែបន្តបោះពុម្ពផ្សាយនៅសៀវភៅនានាដែលបានបោះពុម្ពពីជំនាន់មុនក្នុងបណ្ណាល័យរបស់ពុទ្ធសាសនាបណ្ឌិតមានសៀវភៅជាច្រើនដែលបណ្ដាជនទាំងឡាយអាចទៅ